ចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងអស់ថ្វាយគុំគ្រូគ្រប់ព្រះអង្គដោយបានប្រគេននិងចម្រើនពរជម្រាបញាតិញោមហើយថ្ងៃនេះខ្ញុំគណៈអាត្មាមានប្រធានបទ3ទី1គឺចង់បង្ហាញពីចរិតលក្ខណៈនយោបាយការបរទេសឬឆាកជាតិឬក៏អន្តរជាតិរបស់លោកហ៊ុនសែនដែលកើតចេញពីការបោះឆ្នោតមិនត្រឹមត្រូវបោះឆ្នោតដោយមិនមានការចូលរួមពីឆន្ទៈមនសិការឧត្តមគតិស្មារតីនៃប្រជាពលរដ្ឋខ្មែរនឹងឆ្លោះមើលបុគ្គលិកលក្ខណៈរបស់គាត់ផ្ទាល់ដែលក្នុងឋានៈគាត់ជាមេដឹកនាំដែលយើងថាតំណាងខ្មែរតើមានអរិយាប័ត្រនយោបាយយ៉ាងណាខ្លះជាពិសេសវាតម្លៃទៅលើសិលធម៌ហើយដែលមានការនិមន្តនឹងអញ្ជើញចូលរួមដោយញាតិញោមអញ្ជើញមកចូលរួមស្ដាប់ហើយព្រះអង្គគ្រូព្រះមហាអន្តបញ្ញោងិនភេនដែលជាព្រះមហាថែមានឧត្តមគតិស្មារតីគំរូសម្រាប់ជាតិមាតុភូមិរបស់យើងព្រះអង្គមានបញ្ជូនច្រើនជាពហុសោតជាប្រសំបញ្ញវន្តដ៏ឆ្នើមហើយជាគំរូសម្រាប់ប្រទេសជាតិយើងព្រះអង្គនឹងនិមន្តចូលរួមបបោស្រាយខ្ញុំបកណ្ណាអាត្មានឹងទូលសួរព្រះអង្គគ្រូងិនភេនជុំវិញបញ្ហាអរិយប័ត្រនិងបុគ្គលិកលក្ខណៈរបស់លោកហ៊ុនសែនហើយចំណុចទី2គឺចង់ប្រៀបធៀបជាមួយនឹងអរិយប័ត្រនយោបាយរបស់លោកសំរងស៊ីក៏ដូចជាអរិយប័ត្រសិលធម៌របស់លោកសំរងស៊ីហើយចំណុចទី3គឺចង់ឆ្លុះបញ្ចាំងមើលថាក្នុងឋានៈជាប្រសង់តើយើងបានរួមចំណែកអីខ្លះសម្រាប់កសាងជាតិមាតុភូមិរបស់យើងហើយព្រោះបានបោះមករយៈចុងក្រោយនេះយើងសង្កេតឃើញថាប្រសងខ្មែរយើងនៅអឺរ៉ុបនេះមានសំទុះដោតចម្រើនពរសូមចម្រើនពរញាតិញោមឬសំឡេងខ្ញុំកណាត្មាបានទេបោះញោមសូមជួយឲ្យសញ្ញាផងថ្ងៃនេះខ្ញុំកណាត្មាអត់សូវឮណាគ្រូខ្ញុំកណាមាញ់នឹងផ្លេចដោតខ្សែសម្រាប់បន្តផ្សាយនឹងឥឡូវខ្ញុំកណាបានដោតហើយគ្រូសូមឲ្យសញ្ញាផងថ្ងៃនេះខ្ញុំកណាអាត្មានឹងបានកិត្តិយសផ្ដល់កិត្តិយសដោយព្រះអង្គគ្រូអន្តបញ្ញោងិនភេនព្រះអង្គគ្រូជាប្រធានសមាគមឧបត្ថម្ភពុទ្ធសាសនានៃវត្តពោធិវង្សនៅស្រុកបារាំងនេះគឺព្រះអង្គគ្រូនឹងចូលរួមផ្ដល់មតិយោបល់ក៏ដូចជាខ្លឹមសារខ្លះតាក់ទងទៅនឹងសិលធម៌សម្រាប់មេដឹកនាំអរិយាប័ត្រនយោបាយរបស់មេដឹកនាំជាពិសេសគឺសូមចម្រើនពរអរគុណបងឡាំងមនីមង្គលលើសំឡេងនេះខ្ញុំក្រាលើតិចគូលើសំឡេងហ្នឹងណាលើខ្លាំងលើតិចណា
ណាស់ទៀនមិនចេះលើដែរកណ្ដាហៅលោគ្រូភត្រាជួយប្រាប់ផងលើដែរកណ្ដាលើខ្សោយណាស់ច្រើនពោលើតិចពេកតិចតិចអងហាឬតិចតិចឮដឹកណាម្ដងខ្លាំងម្ដងណាឮដឹកណាលោសូមជំរាបពរជំរាបញាតិញោមឲ្យបានជ្រាបថ្ងៃនេះខ្ញុំគណៈអាត្មាបាននិមន្តការចូលរួមពីព្រះអង្គគ្រូអន្តបញ្ញោងិនភេនប្រធានឧបត្ថម្ភសប្បធានសមាគមឧបត្ថម្ភពុទ្ធសាសនាខ្មែរនៅស្រុកបារាំងនេះព្រះអង្គគ្រូមានប្រជញ្ញវស្សាជាង90វស្សាហើយហើយព្រះអង្គគ្រូគណៈអបគុណព្រះអង្គធម្មអង្គគ្រូជាប្រសង់ស្នេហាជាតិមួយព្រះអង្គជាប្រសង់បញ្ញវន្តមួយព្រះអង្គដែលបានកោសិក្សារៀនសូត្រក្នុងពុទ្ធសាសនានេះយើងហៅថាជាពហុសូត្រហើយបន្តិចទៀតនេះព្រះអង្គនឹងនិមន្តចូលតាមការផ្សាយផ្ទាល់នេះជម្រាបពរហើយខ្ញុំគណៈអាត្មានឹងសូមទូលសួរព្រះអង្គគ្រូងិនភេនតាក់ទងទៅនឹងអិរិយាបថនយោបាយជាតិនិងអន្តរជាតិរបស់លោកហ៊ុនសែនដែលថាគាត់ក្នុងឋានៈជាមេដឹកនាំដែលសន្មតថាតំណាងខ្មែរបច្ចុប្បន្ននេះតើកំពុងតែបំរើផលប្រយោជន៍នយោបាយខ្មែរឬមួយក៏កំពុងតែធ្វើឲ្យខ្មែរខាត់បងសេដ្ឋកិច្ចកំពុងតែធ្វើឲ្យខ្មែរលិចលង់កំពុងតែបំរើគោលនយោបាយបរទេសមានចិននិងយួនជាដើមហើយជុំវិញបញ្ហានេះខ្ញុំកណាថ្មានឹងសុំទូលសួរព្រះអង្គគ្រូអន្តបញ្ញោងិនភេនព្រះអង្គគ្រូជាប្រធារៈពហុសោតមួយព្រះអង្គនៅក្នុងស្រុកបារាំងនេះមានកតញ្ញូកតនាមព្រះអង្គគ្រូវណ្ណីជំនាសូមមុនចូលមកណានេះទីដែរដូចណាអត់ឃើញឥឡូវនេះខ្ញុំកណាសូមខន្តីភ័យទោសដោយសារមិនទាន់បានការនិមន្តចូលពីព្រះអង្គគ្រូព្រះអង្គគ្រូនៅមិនទាន់បាននិមន្តចូលនៅឡើយណាណាពងតើរៀបចំណាគុំក្រុមបាយគុំបាយគុំបងគ្រូបាទណាណាបាទគុំបាយគុំប្រមាណថែព្រះអង្គជួយដល់ពុទ្ធបរិស័ទកំពុងតែតាមដានការស្ដាប់ការប
ញ្ញោបានចាប់ប្រទៀនអវ័តសព្វអង្គគ្រូបានចាប់បញ្ញោគ្រូបានចាប់បញ្ញោព្រះនិទានជាព្រះប្រធានសមាគមសមាគមឧបត្ថម្ភពុទ្ធសាសនាខ្មែរនៅក្នុងវត្តពុទ្ធសិវង្សនៅស្រុកបាននេះដែលនេះព្រះអង្គគ្រូបាននឹងកំពុងតែចូលរួមនៅក្នុងបណ្ដាញសព្វសព្វសារតទៅកាន់ព្រះសង្ឃព្រះសង្ឃនឹងញាតិញោមនេះហើយនេះហើយហើយជាបឋមខ្ញុំកណ្ណាសូមអនុញ្ញាតគុណអាត្មាទូជាដំបូងក្រែងខ្ញុំកណ្ណាលោកជាជំនួសតែមានការកំពុងតាមដល់ប្រការដល់ប្រការមួយសូមអរគុណខាងត្រីទីទៅហើយសម្រួលការការគួរដល់យើងដើម្បីទុកជាជាកាធានសម្រាប់តាមរំតាមនៅប្រសងទូទៅគុណការទាំងអស់ណាចំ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 ណាអនុញ្ញាតគុណបច្ចុប្បន្នជាឲ្យនៅពីព្រះអង្គគ្រូណាអង្គគ្រូស្ដាប់ខ្ញុំកណាបានខ្ញុំកណាអត់ទៅខ្ញុំកណាអង្គគ្រូអង្គគ្រូខ្ញុំរាប់បងខ្ញុំបាទកណាជាខ្ញុំបាទខ្ញុំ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 ខ្
ដាក់ឲ្យចិត្តពីយើងខ្លាំងដៃទៅតាមណាយើងខ្លាំងដែរណាតាមណាហើយក៏ខ្ញុំណា
មិនមានការចេះដឹងអីច្រើនទេព្រោះការនៅបកខ្ញុំបានយល់ទៅទៅជួយទៅខ្លាំងហើយហើយបានរៀនលើបានទៅហើយតាមទៅរៀនទៅ3ឆ្នាំដែរបានរៀនចប់នៅសាលាមហាវិទ្យាល័យគេនឹងក្នុងសម័យនោះអត់មានណាស់ទេចប់តែប៉ុណ្ណឹងនៅមហាពុទ្ធនឹងកណាហើយការចេះដឹងអីមិនគួរតែដឹងបានដឹងក្នុងមុំបប្រតិបត្តិនឹងប្រាប់គេឯងតែព្រឹកបានហើយក៏ខំបួសទៅដល់មកសម័យពលពតនោះក៏សត្វសត្វមិនចង់សត្វដែរគេឲ្យសត្វសត្វគេវិញទៅដល់ហើយដល់គេឲ្យបួសក៏បួសទៅវិញមកអត់មកព្យាបាលរោគមកតុកខាងក៏នៅជាប់នឹងទៅនឹងសុំប្រគេនតំណឹងខែប៉ុណ្ណឹងចុះព្រះតខ្លួនសូមអបអរបងគ្រូបងគ្រូសូមថ្វាយព្រះគុណគ្រូជាដើមជាដើមជាដើមថាថ្ងៃនេះថ្ងៃនេះបានកាលបងគ្រូបងគ្រូចូលមកផ្សាយត្រង់ដើម្បីចែករំលែកជាពិសេសបន្តជាគ្រៀមជាសម្រាប់ជាតិរបស់យើងបានយើងខ្ញុំកណាត់ខ្ញុំកណាត់បាទមុននឹងមុនចូលប្រកាសនៃក្រុមនេះអង្គគ្រូសូមទទួលបងប្អូនបងប្អូនខ្ញុំជាជាស្ថានភាពនៃការយោបាយើងនៃបច្ចុប្បន្ននេះបច្ចុប្បន្ននេះកាន់តែដឹងថាទៅហើយតែដល់ដល់តាមរបស់នេះតែសារតែយោបាយរដ្ឋាភិបាលរដ្ឋាភិបាលខ្មែរតាមគោលការណ៍នៃការបង្កើតជាតិជាតិហើយចាប់បានចំណាត់ការដល់ចប់ហើយចាប់ការកម្មសកម្មមានសន្តិភាពគ្រប់កិច្ចជាមួយនឹងជាមួយនឹងប្រទេសជាតិនិងសាធារណរដ្ឋអាមេរិកតាមក្នុងប្រឡងប្រឆាំងប្រឆាំងរដ្ឋាភិបាលបានបានឯកសារចឹងហើយចឹងហើយតនកម្មតនកម្មរបស់អន្តរជាតិការទីគ្រូគ្រូមនុស្សខ្មែរយើងតែប្រជាបច្ច័យជាឧបធម្មប្រុសសម្រាប់ជាតិរបស់យើងគឺសហគមន៍របស់គេគ្រូតាមអំពើសារអំពើអំពើគេគ្រូតាមប្រកាសនៃកម្មចំនួនកម្មដែលបានសម្រេចក្នុងខណ្ឌខណ្ឌផលប្រយោជន៍របស់ជាតិយើងរាល់ជាតិដូច្នេះអាយុបរិយាបាយរបស់សាមគ្គីសាស្ត្រជាពិសេសបុគ្គលិកលក្ខណៈរបស់គាត់បច្ចុប្បន្ននេះគឺថាគាត់កាន់តែជាឆ្លើយហើយគាត់មានកម្លាំងវិជ្ជាប្រវត្តិវិជ្ជាប្រវត្តិនេះថាគឺថាជាគ្រូជាជាជាបានបានបន្តគាត់ទីគាត់ក្នុងគណៈគាត់ជាអ្នកដឹកនាំរបស់សាមគ្គីផលប្រយោជន៍ឲ្យជាតិទេខ្ញុំក្រាមចង់ក្រុមបាយបងប្រុសមេត្តាប្រយោជន៍ពីអរិយលក្ខណៈមានតំណងខ្មែរសាមតាកំពុងរកគំនិតទៅក្នុងគោលបំណងផលប្រយោជន៍ជាតិនិងដើម្បីផលប្រយោជន៍របស់ប្រជាជាតិកំពុងរកនេះបងគ្រូខ្ញុំកណានិយាយតាមខ្ញុំកណាចេះដឹងតាមខ្ញុំបានយល់គេអាចនិយាយដូចកណាឬដូចផ្លែក៏បានប៉ុន្តែខ្ញុំកណាជាជាពងតែការដែលហ៊ុនសែនបានធ្វើដែលរឿងផ្លៃរឿងថាបរទេសអឺរ៉ុបនិងអាមេរិកគឺអាចបានទៅហើយពន
ដែលយើងនាំតនិញជាដើមគ្រប់បុកមេតោអង្គជាដើមមនុស្សរបស់គេហ្នឹងទីកាត់ហ្នឹងខ្ញុំកណាយកឃើញថាខ្មែរយើងមិនតំគួរនឹងឲ្យកាត់ទេព្រោះការគេឲ្យទីជួយនឹងជាផលប្រយោជន៍របស់ខ្មែរយើងច្រើនណាស់យើងបានទូបានប្រើច្រើនណាស់ហើយដល់គេកាត់ទៅហ្នឹងនាំមកនៅទុករំបាកនឹងច្រើនដល់ខ្មែរយើងមិនតែជួយទេប៉ុន្តែពលសែនក៏មានចរិតមានស្ថានភាពចូលចិត្តធ្វើតាមគំនិតតាមចំណងរបស់គាត់ដែលគាត់ជាអ្នកល្មមចង់បានបានគាត់បងរបស់ហ៊ុនសែននឹងត្រឹមត្រូវទេគឺថាខុសហើយគាត់ចេះតែព្យាយាមកិច្ចដោយឧបាយផ្សេងផ្សេងចេះចុះមិនតែប៉ុណ្ណោះទេគាត់ស្វែងដាក់កំហុសមកលើខ្មែរយើងឬក៏ពួកបកប្រឆាំងនឹងផងតើពួកបកប្រឆាំងនឹងជាអ្នកអើធ្វើឲ្យបរទេសនឹងគេកាត់ប្រាច់អាជំនួយការបន្ទូបន្ថយនឹងមកពីពួកខ្មែរនៅឯហ្នឹងបណ្ណការយល់ឃើញអញ្ចឹងខ្ញុំកណាថាមិនត្រឹមត្រូវទេមិនត្រឹមត្រូវទេព្រោះខ្មែរយើងគ្មានសមត្ថភាពអីទៅសុំអឺរ៉ុបសុំសហរដ្ឋអាមេរិកឲ្យគេសម្រេចធ្វើអញ្ចេះធ្វើអញ្ចោះទេអានេះជាកំណត់របស់គេជាកិច្ចព្រមព្រៀងរបស់គេដែលយើងបាននិយាយបានសន្យាជាមួយគេថាទទួលជំនួយរបស់យើងត្រូវគោរពអនុមេនសិទ្ធមានសេរីភាពបានសពថ្ងៃហ្នឹងសិទ្ធសេរីភាពមានតែក្នុងមាត់នៃក្នុងប្រដាសនេះស្វាយយើងគ្មានណាហេតុបើអធិប្បាយទេបើសិនណាជាថាបើឲ្យខ្មែរមានសិទ្ធមែនទែនឲ្យខ្មែរនិយាយឲ្យខ្មែរតែតាមប្រភពណាយើងដឹងហើយប៉ុន្តែគេមិនបើកឲ្យធ្វើធ្វើមិនកើតណាហើយគាត់បើសិនណាជាហ៊ុនសែននឹងគាត់នឹកដល់ប្រយោជន៍ជាតិខ្ញុំកណ្ដាលយល់ឃើញថាគាត់មិនគួរថាបន្ទោសគេទេពួកឈ្មោកមកមើលខ្លួនឯងហើយអីក៏គាត់មិនព្រមមិនព្រមលះបង់អានឹងគេគាត់ថាសុំឲ្យមានសិទ្ធិមានសេរីភាពដល់ប្រជាជនរបស់យើងវិញប៉ុណ្ណឹងតើមិនក៏គាត់มันប្រមធ្វើក៏ណារលែងអាងចេះអាងចុះសង្ឃឹមលើនេះសង្ឃឹមលើនោះដើម្បីរក្សានៅអំណាចរបស់គាត់ចំណងរបស់គាត់ផ្លេចផលប្រយោជន៍របស់ជាតិខូចផលប្រយោជន៍របស់ជាតិខ្ញុំកណាថានឹងខុសធំណាស់រឿងតែខ្លួនឯងឡះបងទៅបន្តិចទៅជាតិបានសុខសប្បាយមិនប្រមធ្វើទេតែចង់ឈ្នះទៅតាមចំណងរបស់ខ្លួនតាមខ្លួនឯងចូលចិត្តអានឹងគឺជាការខុសគុំណាស់ខ្ញុំកណ្ដាលមិនអោយតម្លាយទៅសម្ដេចហ៊ុនសែនទេសម្រាប់ខ្ញុំកណ្ដាលតែបើសិនណាគាត់ព្រមទៅធ្វើថាបើឲ្យខ្មែរមានសិទ្ធិមានសេរីភាពអីបានត្រឹមត្រូវតាមកិច្ចសន្យានោះទៅតែប៉ុណ្្នឹងវាគ្មានខាតអីទេខាតនឹងថយក្រោយបន្តិចវិញតែប៉ុន្តែយើងចំណេញផលប្រយោជន៍
ណាឲ្យប្រទេសជាតិឲ្យប្រជាជនឯកតោណាហើយបើយើងរុលទៅមុខអញ្ចឹងយើងបានឈ្នះបានសម្បើមហើយប៉ុន្តែជឿថាមិនបានឈ្នះយូរទេបានឈ្នះយូរវាយទេហើយជាពិសេសគឺជាតិមិនបានឈ្នះទេជឿថាយើងខំទៅតាមតែតឹងទឹះនឹងមានតែនាំមកទុកនៅទុកលំបាកដល់ប្រទេសជាតិនិងប្រជាជនហើយបើសិនណាជាខ្ញុំកណ្ដាលនឹកមើលទៅបើទៅតែអញ្ចឹងយូរទៅអាចនឹងថាអនាគតរបស់ជាតិខ្មែរយើងកាន់តែលិចទៅរយជាទៅអាចនឹងបាត់បង់ក៏បានដែរតាមខ្ញុំកណ្ដាលយល់មកទៅប្រកេនជាបបនឹងចុះព្រោះដែលបានប្រកេនយោបល់គឺតកតងទៅនឹងចំហអិរិយាបថរបស់លោកហ៊ុនសែនបច្ចុប្បន្ននេះគឺអ្វីដែលគាត់កំពុងតែរលទៅមុខគឺរាប់ឲ្យជាប្រដបាត់បោកហើយគាត់មិនអាចឡើងចោតកម្មថាគេញុំឲ្យអន់រាជជាតិកាត់ជំនួយដើម្បីឲ្យប្រជាពលរដ្ឋខ្មែរបោកជាគឺគាត់ត្រូវតែទទួលស្គាល់អំពើអំពើស្គាល់អំពើស្គាល់អិរិយាបថនយោបាយរបស់គាត់ដល់គុកបែបណាសូមទូសូព្រះអង្គគ្រូព្រះអង្គបន្តទៀតថាដល់ពីចុងទីសវត្តឆ្នាំ60គឺថាអិរិយាបថនយោបាយខ្មែរយើងដល់ទុយពីអ្វីដែលខ្លួនបានកំណត់បានកត់បានចែងហើយគឺថាយើងយកនយោបាយអភិជាក្រប៉ុន្តែយើងត្រូវទៅចូលទៅខាងយុគកងអីជាដើមប៉ុន្តែខ្ញុំថាចង់ទូសូព្រះអង្គគ្រូថាបច្ចុប្បន្ននេះដូចថាលោកហ៊ុនសែនគាត់កំពុងតែគឺថាលះបង់ប្រយោជន៍ប្រយោជន៍រដ្ឋដែលធម្មរដ្ឋជាអន្តរជាតិសហគមន៍អឺរ៉ុបទទួលឲ្យខ្មែរសហរដ្ឋអាមេរិកគេទទួលឲ្យខ្មែរឲ្យគាត់បានទៅជាបានទៅជាទៅទៅប្រើប្រាស់នយោបាយការយុទ្ធសាស្ត្រគាត់ទៅចូលទៅចូលជាមួយនឹងជាមួយប្រទេសចិនទៅដើមហើយបានផ្ដល់កន្លែងឲ្យចិនកសាងប្រទេសនៅខេត្តនៅខេត្តនៃយុទ្ធសាស្ត្រគាត់សម្បត្តិដូចជាខេត្តនៅខេត្តកងខេត្តប្រទេសដល់ហើយដែរគាត់ដែរកាប់ដែរឲ្យដីសម្បត្តិសេដ្ឋកិច្ចកម្លាំងដែលចិនកម្លាំងនឹងរបស់ខ្មែរយើងបាត់ខ្មែរយើងច្រើនបែបណាប្រសារអាមេរិកក៏ប្រកាសមានទំនើបថាអឺនយោបាយទាំងអស់នេះកើតឡើងជាមូលដ្ឋានជាប់របស់ចិនទៅថ្ងៃអនាគតដូច្នេះហើយទាំងអស់នេះនាំឲ្យខ្មែរយើងបាត់បង់ផលប្រយោជន៍នាំឲ្យខ្មែរយើងខាតនាំឲ្យខ្មែរយើងមានមូលដ្ឋានសហគមន៍អន្តរជាតិមានអឺរ៉ុបសហរដ្ឋអាមេរិកតាមហើយអនាគតខ្មែរយើងទំនើបយើងមិនបានសំដាយទេដោយសារយើងកាន់តែមានបំណុលប្រាក់កម្ចីចិនកាន់តែជ្រៅជ្រះទៅអញ្ចឹងខ្ញុំសូមឲ្យប្រកបរឿងរបស់ប្រធានអវត្តត្រង់ចំណុចត្រង់តើលោកហ៊ុនសែនដែលកំពុងតែសហការចូលរួមជាមួយចិនបានផលចំណេញដល់ជាតិទេកណ្ដាលអឺខ្ញុំដែលមើលកិច្ចការដំណើរការនៃលោកហ៊ុនសែនដឹកនាំនោះខ្ញុំកណ្ដាលមើលទៅឃើញពីកិច្ចការតាក់ទងបរទេសនោះឃើញខុសច្រើនណាស់ដែលពួកអរ៉ុបឬអាមេរិកអីគេឲ្យផលប្រយោជន៍មកដល់ខ្មែរយើងនឹងតែគេបថយពន្ធដារនាំទៅនិញចូលទៅលក់ទៅគេនឹងតាមពិតខ្មែរយើងស្ទើរថាមិនបានទេណាតែតែបានតែជួយបានតែបានច្រើនទៅលើពួកអ្នកមាន
អ្នកមានបរទេសអ្នកមានចិនអ្នកមានយួនហើយចំពោះខ្មែរយើងដែលសិទ្ធសុខគឺថាពុកអលួយជាមួយនឹងពួកហ្នឹងដែលបានផលប្រយោជន៍ច្រើនចំណែកខ្មែរយើងជាម្ចាស់ប្រទេសមែនទេណាបានតែបានតិចណាបានដូចថាកាក់សំណល់តិចតួចយើងគិតមើលតែកម្មកតធ្វើការនៅតាមរោងចក្រហ្នឹងគ្នាហូបចុកមិនឆ្អែតផងបងហើយដេកពួនអីបងមើលដូចថាដូចធានចឹងនៅមកទប់នឹងប្រមាណណាទេហើយនឹងខ្មែរយើងគ្មានបានអីជាដុំកពួនទេអានឹងនិយាយពីរឿងថាបានប្រយោជន៍នោះហើយដេកព្រះអង្គទួខ្ញុំកណ្ដាលថាពីរឿងចិនហ្នឹងមិនមែនតែចិនទេជាមួយខ្លួនយើងក៏សន្ធឹកណាប៉ុន្តែខ្ញុំកណ្ដាលនិយាយពីព្រះអង្គចំពោះចិនចុះរឿងចិនខ្មែរយើងលោកហ៊ុនសែនទំតតងក្រោយយួននេះយួនទៅចូលមកពេលជាមួយចិនហ្នឹងកណ្ដាលលើខ្មែរខ្លះគេទៅសើហៅតតងជាមួយចិនយកឲ្យតបយួនគេថាអញ្ចឹងគ្មានតបទេកណ្ដាលគេមកហ្នឹងគេមកបើថាគេយកទាំងអស់បានគេយកទាំងអស់ហ្នឹងថ្ងៃណាមួយចិនគេយកទាំងអស់បានគេយកទាំងអស់ហ្នឹងប៉ិនបើគេយកបានទាំងអស់ក៏គេយកបានខ្លះណាគេបានប្រកដាលតាមសមត្ថភាពរបស់គេប៉ុន្តែឲ្យថាមកជួយយើងអត់ទេអាចជួយនឹងកាន់តែជាការបលំបង្វាយដានប៉ុណ្ណឹងព្រះអង្គហើយដូចតាមយើងបានទទួលព័ត៌មានតបថ្ងៃជាមួយចិនយើងឃើញថាហើយចិនចូលមកនៅស្រុកខ្មែរតើចិនមានចំនួនប្រមាណ10000អ្នកហើយដីដែលយើងវិនិយោគឲ្យចិនអស់ប្រមាណលានហិកតាហើយណាហើយទ្រព្យសម្បត្តិរបស់យើងនៅក្នុងដីដូចជារ៉ែធាតុអីជាដើមដែលចិនចូលមកហ្នឹងមានបានចូលមករត់យើងប្រមាណឬតថារុករក10000ណាមើលទៅមិនឃើញបានអីដឹកបាត់អស់ទៅស្ងាត់ស្ងាត់ទៅទៅរកកន្លែងនោះទៀតតែខ្មែរយើងមិនបានអីទេណាទៅបីតែប្រជាជនចិនទៅចូលមកហ្នឹងយើងឃើញហើយមកមិនមែនមកមិនមកយកលុយមកវិនិយោគឲ្យយើងណាគាត់ថាមកហើយយកតែគ្នាគេមកប្រុសផងមកធ្វើការផងណាមិនមែនថាគេមកគាត់ប្រទេសចោលដល់លេងអីទេមកមានសិទ្ធធ្វើការងារក្នុងស្រុកយើងរស់ស៊ីលក់ដូរដូចយើងអញ្ចឹងប្រើសម្បល់ដណ្ដើមដីយើងមកដណ្ដើមមុខរបរយើងហ្នឹងហើយតែម្ដងគណៈមានបានចំណេញអីដល់ខ្មែរទេបាទចំណេញទេបានទីពឹងសបោះខាងក្រៅហ្នឹងហើយចំណាយលុយកាក់ជួយនោះគឺថាយើងមើលទៅចំនួនលុយដែលយើងខ្ចីគេនោះធូរធារគេឲ្យយើងខ្ចីណារាប់លានរាប់លានដុល្លារអញ្ចឹងទៅនឹងប្រមាណ1000រៀលហើយទេប៉ិនថាខ្ចីហ្នឹងទៅគ្មានបានមកយើងអីពិតប្រកបប្រមាណទេណាខ្ចីលុយគេគេឲ្យមកធ្វើណោគេឲ្យមកធ្វើស្ពានណាខ្លាយណោខ្លាយស្ពានហ្នឹងណា
តែគេដាក់គិតគេដេញឆ្លើយតែគ្នាគេនោះបើទោះបីយើងធ្វើតាមធម្មតាទៅអាចថោកជាងក៏បានដែរណាដល់ចឹងគេអត់ព្រមដែរដូចបើគេគេត្រូវគេឲ្យគ្នាគេមកដេញឆ្លើយគេមកធ្វើឲ្យយើងចឹងគេឲ្យមកហើយអានោះនឹងគេយកទៅវិញតាមរយៈនឹងណាតាមពីនឹងហើយនៅមានអរិញយើងថាមានពុទ្ធបត់សិបសុខគ្នាអីមិនទៀតបានថាយើងមានបានចំណេញអីពិតប្រាកដទេកណាហើយរបស់ណាដែលធ្វើឲ្យខ្មែរមានប្រយោជន៍សម្រាប់រស់នៅខ្លួនឯងបានផងលក់ចេញទៅក្រៅផងដូចជាត្រូវក៏យើងធ្វើបានច្រើនហួសហើយនឹងបានច្រើនសបោហើយប៉ុន្តែក្រៅពីហ្នឹងរបស់ពូករបស់ទួលទៀនអីទៀតគេមិនដែរមកគេមិនដែរមកជួយបងប្អូនខ្មែរយើងឲ្យមានមុខរបរនឹងដើម្បីធ្វើទៅហូបចុកគ្រប់គ្រាន់ដោយមិនបាច់ទិញគេទេដូចសពថ្ងៃទើបចំណីអាហារយើងទិញគេមកហូបបន្លែត្រីសាច់អីមកក្នុងពួកពូកគេមិនដែរជួយទេណាបើថាគេនឹកឃើញគេចង់មកធ្វើខ្លួនគេមកធ្វើខ្លួនគេមកដំណើរមុខរបរពីយើងមួយបបយើងណាហើយយើងអ្នកម្ចាស់ស្រុកបានអីដីគេយកមុខរបរគេយកអស់ហ្នឹងគ្មានបានមិនបានចំណេញទេថាយើងតែគប់ជាមួយចិនហ្នឹងខ្ញុំកណាមិនឃើញមិនឃើញចំណេញទេហើយបើយើងមើលទៅរឿងពិភពលោកតាក់ទងចិនមិនដែលឮថាប្រទេសណាមួយតាក់ទងចិនហើយបានចម្រើនបានចំណេញណាមានណារំដាលឺនៅទៅតាមបូអាហ្វ្រិកដែរឯណាដែរឃើញចិត្តដល់ទៅកោតដល់ប្រមូលយកអញ្ចឹងបើយើងមើលសបកក្រៅឃើញហ៎ទៅជួយសម្បត្តិណាហើយដូចនេះហើយរឿងចិនជួយនឹងមិនត្រង់ឃើញមានប្រទេសណាមួយងើបដោយសារចិនជួយនោះទេណាបើយើងមើលមិនយល់ឃើញគេយកលុយទៅសំដំលំឲ្យធូរអញ្ចឹងណាឲ្យធ្វើព្រោះគេត្រូវការកម្រៃពីយើងណាត្រូវការកម្រៃពីយើងមកហើយគេធូរទៅទៅបើដល់ហើយផលទីបំផុតអាចចំណេញបានទៅលើគេទៅដែរបានទៅលើគេទៅដែរយើងគិតមិនដល់គេទេអាហ្នឹងខ្ញុំកណាថាការផ្សាយគប់ជាមួយចិនយើងឃើញហើយផ្ោះតាមពីមុនមកស្រុកយើងតាំងពីសម័យសម្ដេចអូមកណាផ្សាយគប់ជាមួយចិនណាលោកចូលអិនឡាយមកពីទុំណាជួយខ្មែរសម្បំណាហើយផលទីផុតខ្មែរបានអីបានអីមកបងទៀតមើលជួយខ្មែរនឹងអូខ្មែរណាស់ទេចិននៅពីក្រោយខ្នងខ្មែរកាលនោះ800លានមិនត្រឹមដល់1000ទេនៅពីក្រោយសម្ដេច20មកជួយធ្វើរោងចក្រសម្បាញ់ជួយធ្វើអីប៉ុន្តែផលទីផុតខ្មែរមានបានអីទេក្រុមពីបាននេះហើយជួយបន្ថែមភារៈឲ្យយួនសម្រួលឲ្យយួនឆ្លងកាត់ស្រុកខ្មែរយើងដែលតាមប្រលំហោជីវិញហ្នឹងបងចឹងជួយសម្រួលរឿងហ្នឹងដែរដឹកក្របកាត់ទៅលើមកតាមកំពង់ផែយើងណាណារហូតដល់រដ្ឋផលពីប្រលំសម្រាប់តែនោះបែកហោមពលពតនៅមកនេះនឹងដាក់ផលតែបានពីណា
ហើយនេះខ្ញុំសង្ឃឹមថាបានប្រយោជន៍ឯធំពីចិនมันបានទេมันបានទេខ្ញុំគណៈអត់មានជំនឿទេនឹងឲ្យមិនដាច់ពេញមានផ្ោះតាមទីណាមួយបានចំណានឲ្យសាចិនណាសូមអរគុណចំពោះអរគុណចំពោះព្រះអង្គគ្រូអរគុណកំណត់យុវកម្មតាមទៅនឹងនយោបាយការបរទេសរបស់លោកហ៊ុនសែនបច្ចុប្បន្នបានលោកហ៊ុនសែនបច្ចុប្បន្ននេះតែមានទំនោរទៅរកខាងកុម្មុយនីសហើយការទាំងអស់ហ្នឹងក៏បានស្ថាបបណ្ដាយយើងបានឆ្លាក់បាយយើងបានឆ្លាក់បាយយើងក្នុងគុណបានស្ថាបតែយុវកម្មទៅចូលចិត្តទៅចូលចិត្តហើយគម្រោងហ្នឹងវាតាមគេតម្លៃមកសម្រាប់ទីអនុមកខ្ញុំគណៈសូមអរគុណព្រះជួយរៀបកម្មវិធីបណ្ដុះកាត់តំនឹងដែរលោកគ្រូបានដែរស្វាគមន៍ប្រាប់លោកមានកម្មវិធីតាមសន្តិភាពនយោបាយខ្មែរយើងបានបន្តដំណាក់កាលដាក់ទៅបច្ចុប្បន្ននេះដោយសារបច្ចុប្បន្ននេះដោយសារតែការចាប់លោកកម្មសខាចាប់លោកកម្មសខាថារាជគណៈបកសង្គ្រោះជាតិហើយចោទលោកកម្មសខាថាមានសិនអសន្តិភាពគប់ខិតជាមួយតែជាមួយនឹងគាត់ខ្ញុំសូមឲ្យព្រះអង្គបានបង្រួមគ្រប់គ្រងតាមទង្វើរបស់លោកកម្មសខាដែលបានបង្រួមជាមួយគាត់ទេជាមួយថាគប់ខិតជាមួយគាត់ទេក្នុងបច្ចុប្បន្នខ្មែរនឹងបធៀបជាមួយនឹងបធៀបជាមួយនឹងលោកប្រសើរអន្តរជាតិរបស់យុវបាយការពលទេគប់ខិតសន្តិភាពរបស់គាត់ជាមួយនឹងត្រូវនឹងយួនជាមួយនឹងយួនជាពិសេសគឺថាបានដេញព្រៃសម្បត្តិมันมันจะเรื่องคลายมันมันจะเรื่องไอ้งอนเด้ปัญหาเรื่องตัวจะเรื่องคมกอดนึงมองทีหุ่นสายก็คลายจันทร์นอนเด้บอสนอนทางปะต้องตัวเจ้านั่งเจ้าแต่แม่จะนวลจางนั่งจางนั่งจางนั่งนะจิตจิตเดี๋ยวถ้าเดี๋ยวเขาไปชนะฮะปัญหาพลอมนอนปัญหาเดี๋ยวถ้าเราเหมือนจันทร์ชนะน้อยจ้ะបានសម្លេងនៅមកទៀតគ្នាដល់របស់មានគុំឆ្នាំ2017ហ្នឹងរដ្ឋបាលចិត្តទាំងប្រសាទៀតអាហ្នឹងហើយដែលហ៊ុនសែនបាត់លោកឡៃដើម្បីរំលាយបាក់នឹងចោលគឺថាបើនៅអាហ្នឹងគាត់ស្ទឹងមុខទៅស្ទឹងកគាត់គាត់អឺមិនគុំថាបានជាទេអញ្ចឹងហើយបានជាអឺហ៊ុនសែនក៏លោកឡៃនេះថាយើងចាក់តងជាមួយបរទេសអត់ចាក់តងកណ្ដាកំណត់កណ្ដាទួចំណេះវិជាណាក៏ចាក់តងណាក៏ទៅនេះណាអីណៃហ៊ុនហានអត់ចាក់តងនោះមិនតែចាក់តងទេគេបញ្ជាពីលើមកបងគេបញ្ជាពីលើមក
ណាមិនមិនកន្តាក់ទៅទេតែជាមួយយូនជាមួយអីហ្នឹងគេបញ្ជាគឺលើមកឥឡូវយើងមើលទៅពេលថ្មីថ្មីនោះណាដេញដេញដេញពេលកន្លងទៅហើយនៅចុងឆ្នាំ2018ហ្នឹងបងមើលមើលអ្នកដឹកនាំផ្នែកជើងស្ពោះទៅវិញណា3លើកណាក្នុងការបោះទេមកវិញនិយាយរំរៃទៅដើរមកវិញកូនណាទៅអាណាគេដែររាប់អានយើងសម្បំដល់ចឹងណាសម្បំដល់ចឹងតាមពិតគេបញ្ជាពីលើមកបើនិយាយកាយគេថាគេបញ្ជាសម្បំក្បាលមកពីលើមកណាអញ្ចឹងហើយដល់ហើយទៅបានដល់ទៅផលមកយល់ព្រមធ្វើទៅធ្វើមានលេងជ័យជំនះនោះណាទទួលស្គាល់ថាថាម៉េចអឺបន្តែនទៅបងយូនឲ្យមកជួយទៅដោះទៅមករាណាបន្តែនណាបានរួមជាមួយយូនទៅឲ្យស្ញាស់ស្ញាស់ពួកបែរហមហើយឲ្យទទួលស្គាល់ងាយអស់នឹងជាងាយបនជាតិមកខទៀតក្នុងវណ្ណានេះចន់ចាស់ប៉ុន្តែនឹងក៏ធ្វើដូចចឹងស្មៃយើងពីដើមណាបងអង្គពីដើមដែលដែលជួនតែចូលមកដំបូងដំបូងនឹងស្មៃយើងចេញទៅណាទៅទៅរៀនពីយួនស្ដាប់យួនស្ដាប់យួនណាស្ដាប់យួនស្មៃយើងពីប្រាសាទអីដល់ការរៀបទៅចេញទៅបនទេអីទៅធ្វើទៅមេសិនទៅមេនៅទៅយួននោះហើយបានចេញទៅបានពាកហើយបានពាកបញ្ជាហើយនឹងមិនចូលដល់យួនហើយនៅទុកខ្មែរហ្នឹងទីព្រឹក្សាយួនគ្រប់តាំងសមេគុំឡើងទៅបងមកកន្លែងមកកន្លែងបន្តិចទេទីព្រឹក្សាស្អីតែដាក់ទៅទីព្រឹក្សាតាំងពេលទីត្រួតហ្នឹងអូហ្នឹងអញ្ចឹងហើយតែរឿងចោលថាគេទៅធ្វើសន្តិភាពអីហ្នឹងអាហ្នឹងគឺជាឡាញ់ទេខ្លួនឯងតបមកហ្នឹងទៅទទួលបញ្ជាទៅពីគេមកហ្នឹងយូរកាលមិនទៅទទួលបញ្ជាពីគេមកទេគេមកប្រជុំដូចជាមកប្រជុំតាមទន្លេមេគង្គដូចជាឆ្នាំមុននោះគេមកហើយគេហៅយើងទៅប្រាប់ថាទៅធ្វើចេះឲ្យសម្រួលឲ្យវៀតណាមហ្នឹងបានស្រួលចេះអាហ្នឹងគេប្រកបបាយក្បាលហ្នឹងបើតាមពិតហ្នឹងមកក៏មិនឃើញរឿងខ្លួនឯងធ្វើខុសផងតែទៅគេហ្នឹងទៅទីក្បត់ជាតិបំផានជាតិបំផានជាតិអាហ្នឹងមិនប៉ះទេកណាខ្លួនឯងហ្នឹងបំផ្លាញធំណាស់បំផ្លាញធំណាស់បងបំផ្លាញហ្នឹងបើយើងនឹកដល់រឿងដើមនឹករឿងដើមហ្មងថាការដែលយួនចូលមកដំបូងប៉ែនសវណ្ណគាត់មិនឲ្យយួនចូលមកទេណាឲ្យធ្វើស្បាប់អន្តោប្រវេសន៍នឹងឲ្យបានត្រឹមត្រូវមិនឲ្យយួនតាំងនិគមយួននៅស្រុកខ្មែរទេណាហើយនឹងមិនឲ្យធ្វើកង5ទេណាពួកគាត់គិតប្រយោជន៍របស់ខ្មែរប៉ុន្តែណាដែលបានសម្រួលបងណាដែលបានសម្រួលពុនសែនណាចេញចូលប្រកាន់គាត់ថាគាត់ក្បត់ជាតិចាប់គាត់យកដាក់ពុកនោះនឹងរឿងហ៊ុនសែនបងណាគិតមើលអ
ហើយរឿងអញ្ចឹងតើអ្នកណាស្រឡាញ់ស្រឡាញ់ខ្មែរអ្នកណាក៏ស្រឡាញ់ខ្មែរណាអញ្ចឹងគេមើលដល់ឡើយមួយទៀតនៅឆ្នាំ2005តាមណោះចាំមកណែកូនណាតែនោះដល់នោះលោកជប់តរិទ្ធហើយលោកអកូនលោកបានប្រាប់ថាលោកនឹងចេញទៅទៅប្រទេសតាមព្រំដែនព្រោះប្រទេសទាំងបីទៅជុំវិញស្រឹងគៀមដីខ្មែររាល់ថ្ងៃហ្នឹងមកនិយាយថាមិត្តភាពជាមួយគ្នាប៉ុនគៀមដីខ្មែររាល់ថ្ងៃហ្នឹងលោកនឹងទៅមើលព្រំដែនហ្នឹងទៅប្រទេសព្រំដែនហ្នឹងជាមួយគ្នាជីជីគោជីកំរៃអីទៅទៅអស់គ្នាព្រមព្រៀងហើយបានប្រហែលម៉ោងហ្នឹង40ក្រាត់មួយតែចាញ់ខ្លួនគាត់នឹងជាអាជ្ញាធរជាពិសេសលោកទៅលើតែនោះមិនបានធ្វើទេពេលនេះអមនៅណាទៅគួយផៅដាច់ខ្មែរហ្នឹងមិនគួរតែណាដល់ហើយមើលតែចាក់បានតែថាយើងមិនទទួលស្គាល់តែថាកិច្ចព្រមព្រៀងត្រង់ប៉ារីសគេឲ្យលុបលុបសន្ធិសញ្ញារូបអ្វីដែលគួយដល់ណាស់ទឹកដីអាទឹកដីភាពខ្មែរទាំងអស់ណាហ៊ុនសែនមុនដំបូងថាព្រមលុបហើយព្រមលុបហើយបានចាំគេទៅថាសម្រួលការឲ្យស្រួលសម្រួលការឲ្យស្រួលថ្ងៃក្រោយនោះមកបខំបោះតតចប់មកបខំទាំងបកូនណាបៃតមនីនឹងឲ្យឡាយផលិតាមកមិនព្រមឡាយទេគេនឹងផ្លាស់របបអង្គមើលតើលោកថាធ្វើបែបអរណាស់ហ្នឹងហើយហើយព្រោះអាកិច្ចបន្ថែមអានេះកិច្ចប្រពៃបន្ថែមឆ្នាំ2005ហ្នឹងអានឹងខ្មែរយើងទទួលម្រេចមុនប្រកបណាទៅបងនៅមកវៀតណាមមកហ៊ុនសែនដល់រោហ្នឹងទៅសុំឲ្យទទួលស្គាល់ថាបោះគេមកដោះណាមិនបោះទៀតទេណាគេជួយណាស់ធ្វើឲ្យខ្មែរអាស្នាក់ខ្មែរហមណាហើយឲ្យយកថ្ងៃ29ហ្នឹងធ្វើយ៉ាងไงไงជាតិថ្ងៃណាថាតែយើងដឹងគុណដល់ថ្ងៃដែលយើងរួមស្នាក់ហើយហ្នឹងប៉ិនមិនឆ្លៃចាំតើចាំតើហ៊ុនសែនហ្នឹងហើយយួននោះខ្មែរយើងជាប្រាក់គុណយួនពេញប្រទេសនៅឯណាឃើញរូបអនុសាវរីយ៍យួនមកជួយខ្មែរដែរតាំងខ្មែរកើតប្រទេសជាតិមករាប់ពាន់ឆ្នាំមិនឃើញមានអនុសាវរីយ៍អីណាទេហើយយួនមកជួយខ្មែរហ្នឹងអស់ខ្មែរដឹងគុណមិនចេះឈប់គ្រប់ប្រាយទាំងអស់ពេញរបស់ខ្មែរហើយយកតាំងខ្មែរជួយយួនខ្មែរយើងជួយយួនច្រើនណាតាមបបរិសាមកចាំដងចាំលើកណាបើតែយើងនិយាយខ្លីចុះនិយាយខ្លីត្រឹមតែថាសម្ដេចតែនោះលោកថាជួយឲ្យខ្មែរជួយឲ្យយួនមកចូលតាមផ្លូវលំហូរជីវិតដើម្បីវៃយួនវៃអាមេរិកកាំងវៃបារាំងដើម្បីឲ្យបានរួមរងនេះមិនខ្មែរជួយឲ្យផ្លូវនឹងដើរជួយឲ្យផ្លូវនឹងគិតអត្រាបាយរបស់អាមេរិកកាំងឧបាយជួយបកំបានបានជួយទៅវៃយួនវៀតណាមមកកូនឆ្នាអត់ឆ្នាទេណាហើយមិនជួយឲ្យដីដើរឆ្លងកាត់ទេជួយឲ្យ
ឲ្យបាយស៊ីទៀតណាឲ្យបាយស៊ីម៉ោនឹងពេលបាយស៊ីទេមកទីបាយស្រុកខ្មែរទៅតាមប្រូនឹងម៉ោនោះណាមកទីបាយស្រុកខ្មែរហើយម៉ោមិនកាន់តែស៊ីបាយស្រុកខ្មែរមកបោះលុយចាយបុកប្រាស់ខ្មែរទៀតអីមិនក៏យល់មិនឃើញដល់គុណម៉ែផងណាម៉ែស្រុកខ្មែរដល់គុណយល់មិនចេះមិនចេះអមចេះហើយចឹងណាតាណាបាននិយាយតាមម្ដងតាំងពីឆ្នាំ82 83មកកណ្ដាលថាអារឿងដល់គុណខ្មែរយើងមិនត្រូវការផ្លិចគុណយល់ទេព្រោះខ្មែរយើងបានមានបារម្ភថាបើគេមានគុណយើងមានគុណឬគេកុំសំដែងបើគេមានគុណឬឯងកុំបំបត្តិបើឲ្យច្បាស់ជាគុណណាឲ្យច្បាស់ជាគុណណាយើងត្រូវមើលឲ្យសពមើលឲ្យសពគ្រប់កុំនិយាយតែមកមកចំណុចហើយយកមកមកសម្រេចថានឹងមានគុណគុំទៅអានោះអត់បានទេបើបើមានយើងអាចតបបានតែកណ្ដាលបាននិយាយថាសពឲ្យ2 3ភ័យផងបើសពឲ្យគាត់ចុះចំគេគេគេមកគេកាត់គេថាគេអស់រត់ត្រាស់ប៉ុណ្ណេះអស់ឡានប៉ុណ្ណេះអស់កភ្លើងប៉ុណ្ណេះអស់ត្រាស់ប៉ុណ្ណេះអស់គុណគេប៉ុណ្ណេះចុះខ្មែរយើងសងគុណគេមិនក៏មិនឃើញមិនឃើញមានគាត់ឲ្យគេយកគេធ្វើតាមចិត្តតាមពីថ្ងៃនោះមកដល់រកខ្មែរស្មែចំនួននេះកណ្ដាលជឿបានអញ្ចឹងហើយគេគេគៀបគុណយើងច្រើនណាស់ច្រើនណាស់កណ្ដាលតាមពីឆ្នាំ79រហូតមកហ្នឹងអានោះសូមឲ្យខ្មែរយើងអ្នកកើតជន់ប្រយរៀនសូត្រអារឿងអស់នឹងផងណាសូមចេះតថាមានគុណចេះរៀនសូត្រតថាអស់ហើយនឹងគេធ្វើអីយើងខ្លះគេធ្វើបាត់យើងមិនខ្លះសូមឲ្យសួរទៅនេះក៏មិនដឹងនោះក៏មិនដឹងរឿងច្រើនណាស់ដែលយើងជិះចាប់នោះកណ្ដាលច្រើនណាស់ហើយចឹងយើងកើតមកមិនចូលចិត្តដឹងទេសូមឲ្យរឿងខ្លួនឯងតើចិត្តសប្បាយទៅគេក៏បោកប្រាស់ឲ្យយើងសប្បាយទៅណាសប្បាយទៅផ្លេចអស់ហើយអានឹងរឿងគុណហ្នឹងមិនមែនទេកណ្ដាលបើតណាមើលឲ្យជាជំរងទៅគុណសែនធ្វើឲ្យខូចខូចផលប្រយោជន៍ម៉េចទៅណាបើយើងមិនបានមើលអាហ្នឹងតាយើងមើលទៅអូយឡារៀនថ្នល់ស្ពានណាបលាយទឹកអានោះចម្រើនមែនប៉ុន្តែចម្រើនហ្នឹងមកចំនួនធំទៅលើដៃអ្នកមានទៅលើដៃពួកបរទេសទេហើយក្នុងការនៃចម្រើននេះជាប្រាក់បំណុលគេនឹងកូនខ្មែរសងគេកើតមិនដឹងនិយាយផងហើយជួមធូលអាចកាត់គេកាត់ទេថាជាប្រាក់បំណុលចិននឹងប្រាក់ច្រើនច្រើនពេករកសងបានផលទីផុតពពលពពលបងសងមួយគេដល់ពពលកោះកងមួយគេដល់ដោយពួកថាស្រីលង្កាចិនប្រាក់ចិនយូរទៅឲ្យចិនយកនឹង100ឆ្នាំហើយ100ឆ្នាំនឹងយោហើយវាចាញ់តើបងយោតោះគេដាក់មនុស្សមនោនឹងរកស៊ីនឹងកើតកាលវាកុំពេញទៅនឹងអស់មហាមេផ្លូវអីហើយបើសិននិយាយពីយួនផងដៃជាប់ណែចេះទៀតឆាច់ឆាច់បងមើលពីនិយោគទៅមានរឿងមួយទៀតដែលខ្មែរយើងមិនតោះនិយាយទេមណ្ឌលត្រីកោនមណ្ឌលត្រីកោនគេចូលពេញស្រុកពេញប្រទេសហើយឆ្លៀតទៅធ្វើមណ្ឌលត្រីកោនយកខែ3 4ទៅដាក់ខ្លួនចូលក្នុងមួយយួនខ្លួនយួនតែខ្លួនសែននេះមានលាវនឹង3ខែទៅខ្មែរ3 4ខែទៅយួន4 5ខែទៅបើយួន4 5ខែខែទុយទុយបើមានមនុស្សសត្វរាប់លានហើយយើងខែសត្វធំធំមនុស្សតែទុយមានតែ២មានតែឈើអីនោះ
ទៅធូរនាយកនាយកនោះឲ្យយួនតាំងកម្មឲ្យយួនចាក់ចែងអានឹងហើយដែលដែលគេយកស្រុកយើងជាបដាបដាទៅតាមកម្រងគេហៅថាណែថាព័ន្ធដូចហ្នឹងហើយយើងអត់ដឹងទេអត់និយាយទេក៏មិនដឹងមិនចង់ដឹងមិនចង់សួរផងតោះហ្នឹងអាយថាសបាយរំសៀនស្រាងស្រីទៅអូសបាយណាស់សបាយនឹងផ្លេចខ្លួនណាហើយមួយចំនួនដែលនឹកឃើញតែនិយាយបានតែនិយាយទៅគេចាប់គេចង់ដល់ទៅយកទៅដាក់ពុកដាក់ច្បាប់និងសម្លាប់ចោលឯណាខ្លះគណៈគឺដឹងអស់ទេគណៈបានថាគុណសែនបើយើងមើលឲ្យស៊ីជំរៅទៅក៏បើត្រូវឲ្យខ្មែរនឹងវិញ្ញាណហិនហោចដោយសារយួនដោយសារចិនហ្នឹងមិនមែនបានចំណេញទេប៉ុន្តែឥឡូវនេះយើងមើលមិនទាន់ឃើញទេមួយចំនួនមើលមិនឃើញទេគណៈមានតែពួកអ្នកផ្លេកធ្វើបានមើលឃើញតែអូអនាគតជាបាទមកតែយ៉ាងហ្នឹងគណៈមានបានប្រយោជន៍អីទេគណៈសូមអរគុណចំពោះកិច្ចការនៃការអរគុណបានពន្យល់ចាត់តាំងទៅនឹងគ្រឿងសំទឹកកាភិបដែលលោកហ៊ុនសែនចោទលោកកម្មសិក្សាហើយបើតាមការប្រកាសរបស់ព្រះអង្គដែលបានចូលបង្ហាញពីលើគណៈទាំងឡាយដែលលោកហ៊ុនសែនធ្វើគឺជាអំពើសំទឹកកាភិបឧទាហរណ៍ថា3ខែខេត្តរតនគិរីរត់ពីចេះទាំងគេតាមខេត្តទៅជាតំបន់អភិវឌ្ឍន៍ព្រៃកោនហើយដែលខេត្តតំបន់នេះគឺខេត្តខ្លាយយើងសិតតែសម្បូរព្រៃឈើសិតតែសម្បូរព្រៃធម្មជាតិខ្មែរយើងមានប្រមាណតែ6ស្អាតអ្នកទេតាមទូរស័ព្ទដែលគេឲ្យមកតាមរយៈប្រព័ន្ធផ្សព្វផ្សាយ Facebook ដូច្នេះហើយដូច្នេះហើយប្រព័ន្ធហ្នឹងអាចគាត់អាចមានសន្តិភាពដល់លោកហ៊ុនសែនតែក៏ប៉ុន្តែគុំខិតជាមួយនឹងបរទេសមានជាដើមហើយដែលឲ្យតែស្ដាប់ពទៀងទៅយួនតែយួនកំពុងតែគ្រប់គ្រងដែរតែយើងយួននេះក៏ជាសន្តិភាពដែរកាលដែលនោះកាលដែលអរិថាអរិថាសញ្ញាចង់ធ្វើជាមួយជាមួយនឹងយួនគេតែយួនគ្រប់គ្រងការយួនបញ្ចូលអ្នកជំនាញការសន្តិភាពសាមអង្គជាអង្គសន្តិភាពដែរដូច្នេះគឺដូច្នេះក៏លោកសានតែគាត់អំពើអំពើទាំងអស់ជុំគ្រានេះគឺគាត់បាទគួយក្នុងជាមួយក្នុងប្រទេសផ្សេងទៅខាងតាមគេកាន់ប៉ាសពតខ្មែរដើម្បីគេគេចំណាញ់គេធ្វើនយោបាយជួយដល់ជួយដល់បីគេយកជាប្រតិកម្មការជាអាជីវកម្មទីហោឲ្យទីហោបាទបរទេសគេគេជាខ្មែរតែគេមិនបានជាខ្មែរស្រុកយើងទៅតាមស្រាវជីវលក្ខណៈទីហោតែប្រកាសប៉ាសពតតែអានេះប្រកាសជាអង្គសន្តិភាពដែរដូចនេះតែជាខ្ញុំសូមឲ្យព្រះអង្គពន្យល់ទាក់ទងនឹងវិធានការគ្រប់គ្រងសារពើគ្រប់គ្រងតាមប្រមាណថ្ងៃនេះលោកហ៊ុនសែនបានជួយ
តែកំពុងតែកំពុងតែគំនាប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 លក្ខណៈសិលក្រមរបស់គាត់នឹងបងប្អូនយល់យ៉ាងណាដែរតាមព្រឹងតាមបងប្អូនយល់តាមព្រឹងគឺតែសិលក្រមគាត់តណ្ណកណាកណាវាថយទៅកោយតែរឿងថាសន្តិទ្ធភាពអីហ្នឹងខ្ញុំកណាថាសម្រាប់លោកហ៊ុនសែនមិនមែនគាត់ថាសន្តិទ្ធភាពហ្នឹងទេគោះនោះទៀតកណាបងប្អូនខ្ញុំកណានយល់ថានឹងវាគេជះគេសម័យថ្មីនឹងមិនតែសន្តិភាពទេតើណាតបងាយនឹងគេជះគេសម័យថ្មីតើណាហើយបើគេជះគេតែខ្លួនឯងវាអត់អីទេគេជះគេហើយយកប្រទេសជាតិទៅឲ្យគេបើកឱកាសឲ្យគេមកលើកប្រទេសជាតិយើងហ្នឹងខ្ញុំកណានមិនយល់ត្រង់ទេអានោះមិនមែនសន្តិភាពទេគឺថាក្បត់ជាតិបើទៀតបញ្ជីហើយណាប៉ុន្តែយើងនិយាយមិនត្រូវបានណាចំណែកចក្រវាលពេលរបស់ហ៊ុនតាននោះខ្ញុំណាមើលឃើញទៅគឺថាសម្រាប់អ្នកធំអ្នកដឹកនាំគឺថាដឹកទៅនឹងគឺថាចលោះបោះចលោខាមរំអង្គគោគសូមបៃតក្នុងទីប្រជុំនោះក៏គាត់និយាយដែរនិយាយវាឃើញនឹងដល់រយដងណារាល់ទៅពេលដែលប្រជុំមានណាពួកទូតពួកអីទៅហែហងទៅរួមក្នុងការប្រជុំនោះគាត់និយាយគឺដល់ដាក់មុខគេនិយាយពាក្យដល់ក្តិនអីណាអូមែនណាមកឯងគោឯងណាមិនចូលហូបក្រងណាអីគឺថាគាត់និយាយថាគាត់គឺថាមានសាយនឹងដាក់ដឹកនាំអាក្រក់គេធ្វើចឹងបានប៉ុន្តែដឹកនាំល្អគេអត់និយាយទេគាត់អត់និយាយទេទោះបីតាពេលល្អគេនិយាយតែច្រមុំមិននិយាយច្រើនពេកទេណាណាប្រហែលណាយនិយាយពីនឹងពួកកសែតពួកកសែតថាអត់អោយគេសួរគេនិយាយមិននិយាយតែមកអត់ទៅដល់គេនិយាយគាត់និយាយគឺថាអត់មានរឹកព្រះស្រត់នោះមានស្មារតីមួយចំនួនគេទៅសើគេអើយយើងដឹកនាំយើងខ្លាចណាស់មានចេះខ្លាចមនុស្សហមទៅណាស់ចាំមនុស្សហមណាស់ណាស់បែកច្រឡះបោះអញ្ចឹងមើលពីខាងអស់គេទៅធ្វើមិនអោយយើងទៀតទន់ខ្លួនវិញផងហើយរាយបើមិនបានទន់ចេះផងទេអាយទៅបាទតែលេងលេងតែមកគេមកអរណាស់អរហ្នឹងមិនទេមិនអរដល់ជាទៀតណាទៅណាគេដឹងណាគេអរជាស្មារតីណាស់ហ្នឹងអរដល់ម៉ាច់ទៀតទៅការយកហាត់ខាត់ទុកអស់នេះអាយទៅជិះទៅមកបុយតាឡងណាស់ឡងទៅទៅអត់ទៅទៅទៅអាយុដល់ជាតំបានបានយើងប្រាថ្នា
មានណាហេតុអីទេប្រកាសចង់ចង់ស្គាល់ប្រមាណមិនដឹងថាបើណាបើអាមែនថាលោកមកអាយចង់ស្នះរេចបីអីចឹងមិនមែនបាយចូលទេវានឹងយើងមើលទៅយើងមើលយើងស្ដាប់ទៅតាមសំខៃសំខោអត់នៅនេះទៅខ្ញុំនិយាយថាហានតចឹងសំបើអញ្ចឹងអាសំបើអត់ប្រយោជន៍ខ្ញុំកណាមកមិនមិនអត់ទៅបានទេតាមអត់ទៅបានទេអីលើពេលទៀតយើងត្រូវការធ្វើអីតាមចិត្តយើងទៅយើងធ្វើក្នុងមានទៀតមានស្មាតធ្វើល្អនៅបានល្អបានផ្លែឈ្នោបើធ្វើមិនល្អផ្លែផោទៀតទៅជាមួយយើងហ្នឹងអានឹងតំណាយដឹកពីតំណាយការសម្រាប់ការផ្សេងផ្សេងយើងសម្រាប់ខកនឹងជាប្រាប់ណាជាប្រាប់ហ្នឹងយើងគិតមើលអញ្ចឹងហើយយើងដាក់ដំណំហ្នឹងកុំចេះតែម្នាក់ទៅតែឯងប្រទេសជាតិរបស់គេទាំងអស់គ្នាដែរយើងសម្រាប់ប្រជាជនយើងអញ្ចឹងខ្ញុំកណាអត់អត់យកតោះយើងនឹងមកតាមខ្ញុំកណាគួរណាស់តែវិលមកសុខចិត្តជានេះនេះវិញទៅណាសុខចិត្តសម្របសម្រួលជាមួយនឹងច្បាប់អន្តរជាតិវិរឿងទីដូនលោកអីគេអនុគ្រោះហើយយើងនាំរបស់ទៅលក់ឲ្យគេមកយកពន្ធដែរហ្នឹងយើងទៅសម្រួលទៅហើយបើកឲ្យគេមានសិទ្ធិសេរីភាពទៅមានសិទ្ធិសេរីភាពទៅបានទៅណាបានមកខ្មែរបានមករៀនខ្មែរណាបាទហើយអាប់អត់ទេអាប់បន្តិចទួយសម្រាប់យើងអស់បើមកគេអ្នកគិតក៏គេឲ្យអត់ទេឲ្យចម្លាយយើងបានដែរបើអបមកហ៊ុនសែនវិលមករកផ្លូវត្រូវវិញរកផ្លូវត្រូវវិញឃើញទោះបីក៏អត់ខ្លះមែនប៉ុន្តែគេនៅតែសើចអូហ៊ុនសែនក៏ក្រុមលះបងលះបងតើឯងក៏ធ្វើខុសហើយក៏មិនមែនណាមិនរឹងស្អំក៏បត់មករកត្រូវវិញក៏គិតដល់ប្រយោជន៍ជាតិវិញតែសុខចិត្តឲ្យទៅឲ្យចិត្តនោះឲ្យចិត្តមានតម្លៃកាត់មិនដល់បុកម្ចាំទៅទេតែបើកាត់ដល់បុកម្ចាំផងហើយហ្នឹងតាមកម្លាំងចិត្តគាត់ហ្នឹងអាចទៅពឹងចិនពឹងយួនយកមកដោះដូរអីរឿងគេកាត់ពន្ធកាត់ដល់ហ្នឹងមានដោះរួចទេទៅបីយើងដោះរួចពីទៅមកព្រោះតែចប់ចិនចប់យួនហ្នឹងតែចប់ហ្នឹងខ្ញុំមិនសំណងមានបានស្មើអាណាគេឲ្យយើងប្រទេសទេមិនឲ្យយើងប្រទេសទេមកឆ្នាំទៅនឹងអាកុំបើ300លានហើយឲ្យជួយមកទៅទេមែនទេតែតំណាយនេះគេឃើញហើយគាត់នៅថាវិការជាតិប្រចាំឆ្នាំហ្នឹងមានលុយផងទុកໃຊគេរាប់ពាន់រៀលជាមកបំពេញយកឲ្យចាយវេខ្ជះជាយអូគាត់ឲ្យដំនោះដឹងប្រមាណរយប្រមាណពាន់ណាណាតិចតម្លើងនេះតិចតម្លើងនោះគេឲ្យចែកឲ្យយើងបានមុខបានមាត់បានច្របបានសម្បត្តិទៅដើម្បីកុំឲ្យយើងមាត់ច្រើនឲ្យយើងជួយគ្រប់គ្រងពីទៅហើយយករបស់ពីណាមកចែកចែកដំណល់គេនឹងមកចែកមកចែកឲ្យជាតិការពន្ធទៅទៀតបានថាកម្រិតហ៊ុនសែនខ្ញុំកណាមិនឃើញថាលើកខ្មែររួចទេបានបោះខ្មែរឲ្យមិនបានគិតចំណុចហ្នឹងមើលទៅខ្នល់មើលទៅស្ពានមើលទៅឡារៀនមើលទៅអីនោះអានឹងហើយដែលយើងគិតមិនតបគ្រប់ទូទាត់មិនតបគ្រប់ណាមិនដឹងថាអាចដូចចំណេញ
ហើយពេលខ្លួនដល់ដល់ពេលជាប់ពីទៅបានដឹងខ្លួនខ្ញុំកណ្ដាលយកឃើញថាមេស្ដាយរបស់ខ្លួនស្អាតមិនល្អមិនសំរម្យជាមេដឹកនាំបាច់ណោទេសំរម្យជាមេដឹកនាំគេថាគឺថាតែពួកយូកូមអីចឹងបងណាខ្ញុំកណ្ដាលមិនឃើញថាល្អទេអត់មានណាមួយជុំទៀតរងថាដែលថាព្រះអង្គគង់ចង់ឲ្យលោកហ៊ុនសែនខ້ອຍក្រោយវិញក៏ស្ថានក្រមត្រប់នឹងអ្នកសង្កាត់អ្នកតការរបស់តំណាងគណៈបក្សសង្គមជាតិដែរដូចដែរសារាំងស៊ីជាដើមដែលត្រូវបានតែប្រកាសជាទីប្រធាននៃទីនៃគណៈបក្សសង្គមនេះមិនទៀមទាឲ្យមានទៀមទាឲ្យមាន5.5ចំណុចដោះលែងលោកក្រុមការលោកក្រុមការទី2តម្លាក់ចោលរាល់បទរាល់បទចោលកម្មទាំងឡាយទៅមានដំណំគណៈបក្សសង្គមជាតិទី3ឲ្យគណៈបក្សសង្គមជាតិនឹងឲ្យគណៈបក្សសង្គមជាតិដំណើរការដំណើរការឡើងវិញហើយទី2គឺថាពលគឺថាពលក្រុមការងារក្រុមប្រឹក្សាឃុំសង្កាត់ចំនួន5500នាក់ឲ្យទៅនាក់ឲ្យទៅក្រុមប្រឹក្សាឃុំសង្កាត់វិញហើយទី5គឺទីបោះឆ្នោតសាជាថ្មីដូច្នេះខ្ញុំគណៈចង់បានចង់បានធិរៈនៃការបង្កើតព្រះអង្គគ្រូតងទៅយកតាមយ៉ាងនេះរបស់លោកសមាជិកដែលគាត់ខំប្រឹងខំតែខ្នះខ្នែងខំប្រឹងធ្វើនយោបាយការទូតដើម្បីទាមទារផលប្រយោជន៍ទាំងអស់នោះព្រះអង្គគ្រូមើលតាមកំណត់យុបោផងយុវិញអាយ៉ាបតអាយ៉ាបាយទាំងពីរថាលោកសំខាន់មានចំហនយុបាយយ៉ាងណាយ៉ាងណាក្រុមក្រុមលោកលោកហ៊ុនសែនយើងបានគាត់ជាបុគ្គលដូចថាសម្រាប់ផលប្រយោជន៍បានធ្វើប្រយោជន៍ដល់ប្រយោជន៍ដល់ឯគេគឺខ្វាន់ទេដូចជាខ្ញុំទាំងជាគេដាច់ឆ្លៃទៅហើយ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 ផងព្រោះតែត្រង់ទៅនឹងការទីរំលោកសំខាន់ខ្ញុំថាសំខាន់ថាសំខាន់ភាពដែលអាចទទួលយកខ្ញុំកណាប្រយោជន៍ជាតិជាធំប៉ុន្តែអ្នកខ្លះតែកាលដែរគេនិយាយរឿងចឹងគេថាលោកសំរងទីនោះក៏ចង់ចូលស្រុកខ្មែរក៏ចង់ធ្វើនាយករដ្ឋមន្ត្រីអារឿងអាចមានខ្លះអត់ទេមួយយើងប៉ុន្តែខ្ញុំកណាមិនយករឿងចឹងជារឿងធំទេយករឿងដែលជាតិយើងរស់ជាតិយើងសុខសប្បាយមានសិទ្ធិមានសេរីភាពស្មើមុខស្មើមាត់នឹងបរទេសគឺថាជាតិមួយមានអរិយធម៌មានតម្លៃជាងឯងសម្រាប់ចង់បាននេះនោះណាមិនចង់បានអ្នកណាធ្វើនាយកអ្នកណាមិនធ្វើអ្នកណាចូលសុខមិនចូលសុខទេមិនមែនចង់បានប៉ុណ្ណឹងទេតែបើសិនណាជាយើងបំពេញសិទ្ធិសេរីភាពយើងអយុត្តិធម៌
យើងធ្វើបាបបង្កប់បង្កិននេះជីជន់គេរកកលរកបាយគ្រប់យ៉ាងទាំងអស់ដល់បីនឹងបំបិតសិទ្ធិសេរីភាពរបស់គេអញ្ចឹងតើល្អដល់ទាំងណាអរគុណបងយើងយករឿងហេតុនៃចាប់តាំងពីរកបាយរកបាយចាប់មេបៈរបស់គេថានេះខុសចេះចេះនេះខុសព្រៃខុសអីណាតែចុះខ្លួនឯងត្រូវស្រីណាណាត្រូវបានណាហើយណាតែមកគិតមើលផងហើយដល់រឿងគេហើយដល់រឿងគេណាចេះតែតាមកាត់តាមបណ្ឌិតតាមអីអីអីចេះតែគួជឿគួស្ដាប់ដល់របស់រឿងប៉ះពាល់ដល់ខ្លួនឯងវិញដល់គ្រួសារខ្លួនវិញអណានិយាយមិនខ្លួនឯងមិនដែរមិនដែរគិតណាអើមិនគួជឿទេមានអ្នកណាចោតមានអ្នកណាប្រកាន់ណាមកមើលគេមហាសត្វថ្មីថ្មីណាបំថាស្ដាច់អោស្ដាច់ម៉ែស្ដាច់ហ៊ុនសែនខ្លាចអត់ទំឃើញតែមហាគុកណាហើយបើណាស់ទៀតអើមិនប៉ុណ្ណឹងផងដាក់គុកហ្នឹងអានឹងចឹងនៅហ៊ុនសែនហើយបើថារឿងតកោហ៊ុនសែនទៅបាយបោទេគេធ្វើតែបីរាយការណ៍ប្រាប់ថាយើងរកពីទុច្ចរិតចេះចុះចូលហ៊ុននេះនោះអីណាមានតែឯកសារគេគ្រប់គ្រាន់ខ្ញុំណាស់ដែរណាបើណាស់អាចទៀតបានទេអញ្ចឹងហើយហ៊ុនសែនក៏ធ្វើខុសច្រើនណាស់มันបានល្អទេដូចនឹងហើយចំណាយវានេះថារំលាយបាក់គេហ្នឹងយើងគិតមើលទៅយើងលេងយើងធ្វើច្បាប់ប៉ុន្តែច្បាប់នេះបើយើងយើងចង់បានច្បាប់អញ្ចឹងខ្លួនសែនចង់ឆ្លងទៅសិនថាស្រែកវងទៅមិនដល់24ម៉ោងទៅតែចេញច្បាប់តែបានព្រៀបហើយវាលឿនមកពីបីថ្ងៃណាបន្តបើច្បាប់ដែលខ្លួនសែនចង់ចេញរាប់ឆ្នាំដូចច្បាប់អន្តរប្រវេសណាប្រហែលឆ្នាំបងអង្គតាមទៅយើងអាចតែប្រមូលមកប្រហែលឆ្នាំបានតែអន្តរប្រវេសហើយមានហើយមិនកម្មទៀតតែគេមិនចង់ចេញហើយមិនងាយចេញទេតែគេចង់ចេញគេធ្វើផ្លែតែច្បាប់តែខ្លួនគេណាមកហើយរូបច្បាប់របស់គេទាំងអស់ហ្នឹងគេចង់ធ្វើមិនក៏បានដែរអាហ្នឹងហើយច្បាប់ដើម្បីនឹងដាក់តម្រូវទៅលើអ្នកឯទៀតអ្នកទៀតណាដូចតែឥឡូវនេះពេលថ្មីថ្មីហ្នឹងដែលថាបើតែគេគៀបថាឲ្យស្មៃនឹងមានសិទ្ធិសេរីភាពឡើងក៏ទៅធ្វើច្បាប់ទេបងណាទៅអសុំទៅសុំទៅនោះអសុំជាបុគ្គលម្នាក់ម្នាក់ណាសុំទៅយកអន្ត្រីទៅថាស្ទីនេះទៅអីទៅហើយបើទៅសុំទៅខ្លួនឯងអ្នកចាក់នេះចេះអាណាត្រូវចិត្តអញនេះអញនិយាយសូមឲ្យស្វាយខ្លួនណាប្រទៀនតែពេលទៅអាណាមិនត្រូវទឹងក៏អញមិនអោទៅអញចិត្តកំណត់ពីថាអត់ស្មោះត្រង់អត់ចង់ធ្វើឲ្យបានសុខសប្បាយទេធ្វើដើម្បីយកព្រៀបយកព្រៀបយកព្រៀបគ្នាយកស្នះយកចាញ់គ្នាណាមិនស្នះចាញ់ទៅបុគ្គលស្នះចាញ់របស់ស្នោតដើម្បីបំបាក់បំបែកដើម្បីអីចឹងទៀតអាកម្រិតនេះគឺថាគ្មាន
មិនចង់ឲ្យខ្មែរយើងសះជាបើយហើយសុខសប្បាយទេណាហើយខ្មែរយើងណាសូមឲ្យយើងគិតទាំងអស់គ្នាសម័យហ៊ុនសែននឹងណាហ៊ុនសែនបង្កឬឲ្យខ្មែរបាក់បែកគ្នាគេអត់បានយកមកនិយាយទេណាគេនិយាយរឿងគេទៅប្រចប់ខ្មែរក្រហមទៅវិមានហើយក៏វិមាននឹងរចនាបថវិមានវិមានស្នះស្នានឹងបងប្អូនខ្មែរយើងដឹងទេបានមើលទេរូបវិមានខ្មែរយើងហើយរូបវិមាននៅហាណូយហើយនៅហូជីមិញវិញហូជីមិញក្រុងហូជីមិញដូចនេះគេថា9ហិច10ណាបងណាណាហើយបានទៅធ្វើម៉េចណាអរគុណអរគុណហើយថាយួនទៅប្រកបឲ្យធ្វើអាវិមាននឹងឲ្យធ្វើរួមយ៉ាងឲ្យដូចតែគេធ្វើបោះគេនឹងអបតមកជួមកតែនឹងទាំងតែមកថាបើរួមវិមាននឹងនៅទាំងណានឹងដៃយួនទៀតហើយទៅចឹងហើយនឹងសម្ដែងហ៊ុនសែនដែលអស្ចារ្យណាស់ហ្នឹងឯងណាយើងគិតមើលមើលបើបងប្អូនខ្មែរគិតមើលមើលហើយធ្វើឲ្យខ្មែរបាក់បែកគ្នាឲ្យខ្មែរទឹកភ្នែកគឺថាបើអស់ទឹកភ្នែកហូរហើយតងហើយនឹងដាក់តែទឹកភ្នែករឿងមិនគួរជាប់គុកក៏ជាប់គុកជាប់ច្បាប់ណាជាប់គុកជាប់ច្បាប់ហើយលែងមកហើយអត់តែមានសិទ្ធិដល់រស់ទីធ្វើការអីក៏មិនបានទៀតយកមកជួទោសក្នុងទៀតអានោះមកពីអីមកពីយើងមិនចេះរត់ត្រាប់អីមកពីយើងមិនបានគ្រប់គ្រងបាក់របស់គេនេះអាយុតិធម៌ចឹងចុះមកហ្នឹងបានខ្ញុំគណនាគេថាអត់បានបានតុកសบายទេអត់បានតុកសบายទេបើហ៊ុនសែនហើយចេះនឹកញាក់ខ្លួនថាអញបានធំប៉ុណ្ណឹងអញធ្វើទៅមិនខកឡោះវិលបត់មកវិញវិលបត់មករត់ទៅវិញបើទោះបីមិនក៏គេឲ្យតម្លៃធម្មតាចេះបត់មកបានចេះបត់ណាមិនមែនណាមិនចង់ទៅបើមិនចង់ឲ្យចេះបាក់បែកចង់ឲ្យចេះធំមកវិញអានេះខុសហើយចេះងាកមករត់ទៅដូរហើយចេះក្រោកមកវិញបានបើហ៊ុនសែនយកឈ្នះរបៀបហ្នឹងណាមិនមែនគាត់អាប់ហ៊ុនសែនទេប្រទេសជាតិយើងហ្នឹងមិនដឹងជាយ៉ាងណាទេគឺថាបាក់មិនធំថាមានរស់រៀនមានជីវិតតទៅបានយូរអង្វែងណាទោះបើឱកាសឲ្យយួនឲ្យចិនចូលទៅពេញប្រទេសហើយដីសំខាន់សំខាន់នៅលើយួនចិនស្មើមានអីណាមានដី2 3ហិកតាខ្លះមិនបោះផងអត់ទេធ្វើបានលក់មិនចេញលក់ឲ្យយួនទៀតលក់ឲ្យចិនទៀតចិនយកដីអស់ស្មើដល់ធ្វើកម្មកណាតែជួនរបស់ឲ្យយួនឲ្យចិនទៅព្រោះធ្វើលក់ដាច់មិនយួនចិនធ្វើលក់ដាច់ណាហើយព្រោះតែអត់យល់ទៀតអឺបាក់ខ្លែកកម្មធ្វើ 25% បានទៅឃើញណាអាសាកម្មទៅទេវាកម្មនេះទៅចុះគេថាមកគេមកធ្វើកម្មកម្មនិយាយទៅណាតែស្ដាប់ទៅបើមិនធ្វើកម្មកម្មនិយាយមើលទៅយួនហើយឈាមទៅចុះខ្មែរគេធ្វើកម្មកម្មគេប៉ុណ្ណាយួនហើយឈាមផលកម្មកម្មគេអីខ្លះចេញពីកម្មកម្មទៅគេលក់ទៅព្រមេណាគេចាំប្រជាជនគេរស់ហើយប្រជាជនធ្វើប្រែធ្វើចំការអត់រស់ទៅប្រាក់លុយគេណាគ្មានលុយសងគេរត់ចោលសពបាទតោះហើយដល់ប្រាប់ទៅលីទៅទៅមានច្បាប់ក៏មានអត់ច្បាប់ក៏មានអានោះយើងមើលព្រះយាអានោះយើងការយល់របស់សម្បត្តិតែប៉ុន្តែយើងមិនដឹងសម្បំណាសម្បំណាណាសម្បំនឹងប្រដល់ណៃណា
អាប្រពុះសាប៊ូនឹងវាតែវាស្ងួតអត់ទៅបានឃើញនៅទទេសម្រាប់នេះណាបរិបិបោធំបោធំបាទម៉ែសម្បាមណាគណណាថាមិនយល់ឃើញថានៅឲ្យសុខសบายទេបើសំណាជាយើងទៅថយមែនណាណាវិលមកវិញវិលមកវិញវិលមកធ្វើតាមសំរឿងទីស្នាឬមិនធ្វើហ្មងយើងនិយាយណាឲ្យវាសុខចិត្តទាំងអស់គ្នាឲ្យគេទទួលយកបានកុំនិយាយបែបប្រឡងណាទៅនិយាយទៅក៏មានអបបាថាអឡូវវិញរៀបចំខ្មែរយើងឲ្យមានសុខសบายធ្វើមិនខ្លះឲ្យមានគេឯងដឹងឬផងប្រកាសធ្វើតាមតម្រូវខ្លួនតាំងតាមួយថ្ងៃបត់បែនទៅនិយាយមិនដល់ទេតែមកធ្វើមកទេអានឹងខ្ញុំកណាជឿថាហ៊ុនសែនហ៊ុនសែនបើយួនចន្ទគៀកខ្លាំងអត់ព្រមអានឹងបាត់មកណាបើហ៊ុនចន្ទយួនគេមិនគៀកទេគេចង់បានចំណេញពីខ្មែរពេលហ្នឹងគេទុកឲ្យហ៊ុនសែនបើខកឲ្យលំទៅអានឹងគេយកតែប៉ុណ្្នឹងថាឲ្យខ្មែរសុខសบายវិញណាអត់អត់បានទេណារោចាក់ថាគេហ្នឹងបើអរុបគេគេមិនតិចមែនណាអាមេរិកគេមិនតិចមែនអានឹងគេយកស្រាប់ហ្នឹងមែនយកលុយពីណាទេយកលុយពីចិន8700លានមកក៏គេមិនអោយទៅទេដែរមិនចាំបណ្ដាជឿថាចាំមែនតែងាកមករត់ទៅខ្លួនឯងវិញទេមកជាអ្នកខ្លួនឯងវិញទេហើយរឿងក្នុងសាសនាយើងព្រះលោកបាននិយាយរឿងទីខេវុពមារឿងគេសម្រាប់ដល់ទៅគ្រប់ជនយកប្រទេសសម្រាប់ម៉ែអោអស់នៅទីអាចជាអ្នកអ្នកកើតយើងតែរឿងប៉ុណ្្នឹងជាអ្នកអ្នកកើតហើយបើគិតទៅពូខ្មាស់គេណាយើងពូតែខ្មាស់យើងមែនពូខ្មាស់យើងចេះដឹងខ្មាស់យើងកាន់ពុទ្ធសាសនាប៉ុន្តែអាការៈគេធ្វើកើតយើងធ្វើកើតអាការៈគេមិនធ្វើយើងធ្វើកើតទៅវិញអានោះខ្ញុំក៏ដាក់ប្រាប់តោះនេះខ្មាស់ពូគិតទឹកដល់ពុយមោចិត្តរបស់ខ្លួនរក្សាសំវាយខ្លួនឯងតោះទៅកុំអោយចង់ស្ដាប់អ្នកឯងមិនដឹងខុសទៅតែណាមិនមិនកត់ទៅមិនថាល្អទេណាសូមដល់សូមអរលោកអរគុណណែយើងមានការលំអរបន្តិចដែរបន្តិចដែរគំរូដោយសារញាតិញោមគាត់ញោមគាត់តាមតាមការដាក់ក្នុងប្រព័ន្ធសព្វស្អាតមិនទៅល្អទេក្នុងសម្ដែងទឹកដូច្នេះដូច្នេះការផ្សាយពីយ៉ាងនេះមកខាងខ្ញុំបានជួយមកហើយខ្ញុំកណាត់ខ្ញុំកណាត់អរគុណអរគុណចំពោះព្រះអង្គគ្រូដែលគ្រូដែលនីការតិការរួមគេគឺថាគឺថាខចំក្នុងនេះទីតងរឿងទីគ្រូទីគ្រូកុមារកុមារដែលថាដែលថាមានការសម្ងាត់សម្ងាត់តកូលក្នុងកូនគឺទៅវិញទៅមកជាកូនដល់សម្រាប់សម្រាប់ស្ដាច់ស្ដាច់ក្នុងរបស់ខ្លួនរបស់ខ្លួនទីវាទីនេះខ្ញុំប្រមាណគាត់ថាទីខាងទីប្រមាណហ្នឹងខ្ញុំប្រមាណចរចាជាវាខ្ញុំថាវាខ្ញុំថាកំបីប្រកាសសំខាន់ដូច្នេះបើដល់ជាបងតាមខ្លួនអង្គគឺថាគឺថាបំណងចង់ឲ្យខ្មែរឲ្យខ្មែរសុខសบายនិងខ្លួនឯងសុខសบายហើយហើយមិនបកក្រោយតាមបកក្រោយតាមគឺផលប្រយោជន៍ជាប្រយោជន៍ជាក្រុមផលប្រយោជន៍ផលប្រយោជន៍បកខ្លួនបកខ្លួនគឺផលប្រយោជន៍បកពួកហើយយើងសង្ឃឹមយើងថាលោកថាលោកគាត់គិតផលប្រយោជន៍ផលប្រយោជន៍បកពួកគាត់ជាធំណាស់ជាធំណាស់ដែលសំខាន់ណាស់មួយទៀតមួយទៀតផលប្រយោជន៍ផលប្រយោជន៍ទេដែលចិនហើយចិនបកពួកដែលបានផលប្រយោជន៍
ួងបងមិនមែនកណបាពួងខ្លួនគាត់អូនគាត់ណាបងកណាកណាឥឡូវពួកម៉ាក់គាត់សំរងគាត់អីគាត់រាំងបងរាំងសាក់ទាំងអស់ហើយប្រែកូនគាត់ណាបានបងរាំងសាក់ទាំងអស់ឡើងមកដើរពួកណាគេក៏មើលឃើញណាអត់ក៏និយាយថាអេចង់ឲ្យទៅរៀនហើយចេះហើយមានសញ្ញាបត្រហើយយកទៅចោលណាណាអាយុមកកូនគេគេមានសញ្ញាបត្រណាគេមិនបានឡើងបន់អញ្ចឹងហើយយើងមកឡើងបន់នេះក៏ឡើងដែរជួយកាន់ឡើងកាន់មិនដឹងប្រហែលមុខប្រហែលទទួលហើយផងអរយល់មើលណាហ៊ុនមិនណែហ៊ុនមិននិតមិនណែតាមចាំមុខគេទៅបងមកបន់ខ្លះឲ្យមើលណាមិនដឹងគេមិនដឹងគេមិនលើគេមិនឃើញហើយនេះហ៊ុនសែនហើយនឹងគួរឯងខាងជើងគឺពីទុំគុំអេអេណាទុំគុំជុំអីនោះបើលក្ខណៈនឹងកណ្ដាគេមកឃើញនឹងអស់គេមកឃើញតាំងពីមិនចឹងមិនចឹងទៅដល់ស្អាតនោះបើនិយាយទៅបើឡើងដល់ស្អាតនោះបើក៏គេស្បាយរួចចេះតែមុខក្រាស់ហើយចេះមកថាយើងចាំប្រាប់មិនបងបាយគុំបងគ្រូណាដូចជាបន្តជាខ្ញុំកណាបន្តពិតទទួលដល់ប្រការនេះបងជំនុំដែលកំពុងតាមដានស្ដាប់បាទឲ្យសញ្ញាមកថាកំពុងឡើងតសំឡេងស្ដាប់ខាងទៅតាមប៉ុន្តែទោះយ៉ាងណាក៏ដោយគឺទីមុខចិត្តដល់ទីបញ្ចប់ហើយសូមខន្តីខន្តីទៅជំរាបជូនពុទ្ធអង្គគ្រូនិងញាតិញោមដែលកំពុងតាមដានការស្ដាប់ការគង់តែកំពុងតាមដានការស្ដាប់អង្គការព្រះអង្គគ្រូនេះឱកាសនេះហើយសូមព្រះអង្គជំរាបជូនថានេះគឺជាការរបស់ខ្ញុំកណ្ដាលជាមួយនឹងព្រះអង្គព្រះអង្គបញ្ញាគឺជាព្រះអង្គគ្រូជាព្រះជាសមាគមគ្រូបង្ហាញពុទ្ធសាសនាហើយនៅក្រុមអានិក្រុមអានិព្រះអង្គព្រះអង្គគ្រូជាប្រធានចាំប្រសាទមានគ្រូជាបញ្ជូនវាសាចារ្យមានគុណគុណធម៌គុណទីគុណជាទីគោរពតាមច្បាប់ក្នុងប្រសងគោរពតាមខ្មែរទូទៅទៅឯឆន្ទៈឆន្ទៈក្នុងអ្នកសិក្សាបណ្ឌិតឯកអរដីដល់គំរូសម្រាប់ទៀតសម្រាប់សំខាន់ក្រោយគឺនៅក្នុងប្រាំនេះដែលខ្ញុំកណ្ដាលមកបានតាមអរចំណុចនេះដោយយកគំរូតាមព្រះអង្គគ្រូតាមព្រះអង្គគ្រូបានធ្វើជាគំរូសម្រាប់បង្ហាញដល់ប្រជាជនជាជនក្រៅដោយយកគំនិតតាមជាពិសេសគឺជាផលប្រយោជន៍ជាតិឥឡូវនេះតាក់ទងគោលត្រង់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 វត្តអារាមខ្ញុំកណ្ដាលបានចង់បានអង្គគ្រូអង្គគ្រូអង្គគ្រូជាជនជាពិសេសគឺជាផ្សេងគឺថាក្រៅរំលឹកអវ៉ាក្រៅរំលឹកមកយកចំក្រោយនេះគឺជាការចូលណានិកានិន្នាការចូលណានិកាសាងវត្តអរសាងដើម្បីទៅដើម្បីជួបទៅជាមួយនឹងជាតិរបស់យើងគឺកាន់តែមានសារៈដោយសារអបសំណាជាទីពឹងសម្រាប់ជាទីពឹងដល់ពុទ្ធបរិស័ទ
ជាហោជួយជាព្រះអង្គព្រះចេតនាហើយមើលទៅព្រះអង្គសំខាន់ព្រះអង្គគឺព្រះអង្គពុទ្ធប៉ុន្តែគណៈលោកកំពុងតែយើងកំពុងតែយើងគម្រោងសាងវត្តអារាមបាទសាងវត្តអារាមមួយនៅអតិកម្មយកសារកម្មដោយជាប់នឹងបាវចនាថាកសាងវត្តកម្មគិតតែខ្ញុំគណៈសូមខ្ញុំគណៈសូមតាមបានប្រតិកម្មបានប្រតិកម្មក៏ដូចជាអវត្តរបស់អង្គយូរតាមអង្គយូរមានអវត្តយ៉ាងណាទៅចំពោះក្រុមសាងយកតាមក្រុមនេះតែថាលោកកសាងវត្តក្នុងក្រុមប្រើប្រាស់វត្តអធិការថាដើម្បីដើម្បីបំរើជាតិហើយនឹងកសាងវត្តដើម្បីជាស្រីផលសម្រាប់ពុទ្ធសាសនាសូមព្រះអង្គគ្រូប្រើបញ្ញាបណ្ឌិតបទានជាអង្វាក្នុងក្រុមប្រតិភពខ្ញុំកណាបានស្ដាប់ព្រះអង្គពុទ្ធិសិញនិយាយអំពីរឿងកសាងវត្តហ្នឹងបានស្ដាប់បានបែបដែរហើយថ្ងៃក្រោយមកបានស្ដាប់ជាអ្នកព្រមព្រះណាលោកជាសុខជាអ្នកនៅនិយោគនឹងជាទីតោះតើច្បាស់ណាស់នឹងគេបាននិយាយបើខ្ញុំកណាសម្រាប់ខ្ញុំកណាខ្ញុំកណាយល់ស្របតាមព្រះអង្គបុត្របន្ទិញនៅកំណត់ហ្នឹងកំណត់ថាសាងវត្តការពារជាតិណាហើយនឹងប្រែប្រសំប្រែបន់កំណត់នឹងកំណត់ល្អប៉ុន្តែយើងត្រូវធ្វើមិនឲ្យឲ្យដល់ល្អនឹងណាព្រោះសាងវត្តបើនិយាយពីវត្តសំហើយមានច្រើនមានច្រើនមកពីយើងសាងមេតហូតមេខួរមេច្បាប់អីអ្នកចង់ជាធ្វើទៅទៅអានឹងវាមានច្រើនបើគិតតាមចំនួនច្រើនយើងមិនគួរសាងទៀតទេប៉ុន្តែវត្តដែលមានច្រើនហើយហ្នឹងយកមកប្រើការយកមកអនុវត្តបច្ចុប្បន្នខុសទិសដៅបច្ចុប្បន្នវត្តនោះប្រកបដោយដើម3រោគលៀបរោគកាលរោគទីរោគកម្មកម្មធម៌កម្មនៃយើងទៅធ្វើឲ្យពុទ្ធសាសនាកាន់តែចុះខ្សោយទៀតព្រមមានវត្តខ្លះនោះហើយតែតើបងអញ្ចឹងរឿងតែព្រះអង្គប្រទេសលោកនិយាយមិនមែនក្នុងន័យអញ្ចឹងទេគឺថាវត្តយើងសាងបន្តសាងតល្មមហើយណាសាងកន្លែងណាដែលខ្វះខាតយើងសាងទៅសាងឲ្យមានខ្លួនមានខ្នាតណាឲ្យមានបញ្ញាចូលក្នុងគួរសាងយ៉ាងម៉េចអីយ៉ាងម៉េចអានឹងទៅហើយបើសិនណាយើងអាចកែខៃវត្តចាស់នឹងទៅបានយើងកែយើងស្រួលកែល្អទៅណាបានមានគោលទី2នោះគឺថាក្រោមពីសាងហើយលោកនិយាយអំពីការពារជាតិណាតំណឹងជាគោលមួយដែលយើងត្រូវគិតត្រូវនិយាយគ្នាព្រោះប្រសងឥឡូវមកចំនួនធំលោកអត់បានគិតពីរឿងការពារជាតិទេលោកគិតតែជួយសហប្រខានគម្រប់ប្រកិច្ចជួយនេះជួយនោះមិនមែនមកមកអើអត់មានតែឃើញធ្វើដែរហើយទៅក៏ដែលស្គៀមទៅសบายទៅអត់បោះហើយទៅបានសบายទៅមានផលប្រយោជន៍មានបច្ច័យបួនប្រាប់ប្រាប់ទៅសบายទៅជើងគឺថាទៅអត់
យើងឲ្យពេញចោះកំណត់បញ្ញាទៅហើយមកចំនួនទៀតមិនគិតសោះហ្មងទៅទៅទៅតាមទូទៅតាមទូទៅនិព្វានណាលេចលេចសពមនុស្សព្រៃកូនព្រៃចៅអានឹងមកចំនួនអញ្ចឹងហើយដល់ព្រៃអញ្ចឹងទៅមានមនុស្សមកចំនួនទៅទៅក្រាបទៅសើអូយចិត្តល្អណាស់ចិត្តដាច់ណាស់ណាចិត្តដាច់ណាស់បានលះបង់ទៅតាមពេលខុសទៅទេខុសមិនបញ្ហាដែលត្រូវជួយដោះស្រាយទុកលំបាកដែលមានហើយត្រូវជួយដោះស្រាយមិនជួយដោះស្រាយគ្នាបែរធ្វើមិនដឹងឬបែរទៅរត់ទៅរកឋានសួគ៌នឹងត្រូវថយហើយថយផ្លាស់ណាស់ចឹងត្រូវពុទ្ធយើងមិនចឹងទេមិនចឹងទេអញ្ចឹងហើយនៃរឿងថាដាក់ថាប្រសងការពារជាតិហ្នឹងអាហ្នឹងជាលក្ខណ្ឌមួយគឺថាប្រសងដែលមកហើយពុទ្ធមិនជាដាក់សាសនាមិនជាប្រសងតែយើងជួយជាតិយើងជួយកសាងជួយការពារមិនជាជួយការពារគួរកសាងអ្វីដែលគួរជួយបាននៅក្នុងក្របខណ្ឌសមរម្យត្រូវតែជួយយ៉ាងដុតដៃដុតជើងណាយកចិត្តទុកដាក់រោការពារបានត្រូវតែការពារណាការពារជាតិការពារសម្បត្តិបំពធការពារបំធម្មជាតិព្រៃឈើអីទៅដល់ត្រូវតែជួយមែនកាន់តែកាត់មកយកប្រយោជន៍ពីជាតិណាយកប្រយោជន៍ពីជាតិដូចគេថាមើលជាតិធ្វើឲ្យខ្ញុំខ្លះណាបានជាតិគេចំណោះហ្នឹងគេមិនគួរចឹងទេកាលបានកាយបបនឹងបណ្ដាស់ហើយទោះថាឯងធ្វើអីឲ្យជាតិខ្លះមើលណាមិនក៏យើងមិនគិតអញ្ចឹងគេសុបាយទៅសុបាយខ្លួនឯងក៏អនាងកអនារួយណាអត់ទៅអានោះវាថោកទៀតណាថោកទៀតទៅជាតិយើងទៅជាតិហើយនៅអាកំណត់ហ្នឹងទៅឈប់ទៅញាក់អលឹកទៅងើបឡើងទាំងអស់គ្នាវត្តឯមានហើយហ្នឹងក៏ដល់បើយើងធ្វើនៅក្នុងក្របខណ្ឌធម៌នៃណាមកខាងនេះអាចធ្វើបានទៅបានមិនមែនសងំដោយតោកណៃទេតោកណៃនេះភាកច្រើនណាស់សងំខ្ញុំកណាជួបលោកសំជួបកសមកពិសោកយើងសួរទៅសត្វតបែបកន្តាក់នឹងស្អល់ជាងនៃលោកជួយគិតគូណាគិតគូបែបប្រឹងប្រឡំរកទៅយោជខ្លួនណាហើយអត់មានអាយនឹងក៏មានច្រើនដូច្នេះយើងសាងវត្តកសាងការពៀជាតិកសាងជាតិផងកសាងជាតិផងព្រោះយើងមានផលធ្វើបានយើងមិនមែនប្រសងត្រូវផលទេណាប្រសងនៅមានជាតិរ៉ែទៅទៅតាមមកហើយកន្លែងណាគួរជួយបានជួយទៅសូមបីប្រពុតរោគទៅជាវិដៅកំពូលកំពូលមនុស្សទៅហើយលោកនៅនឹកដល់ប្រទេសដល់ជាតិលោកណាមានបញ្ហាឬលោកយកថោមកដោះស្រាយលោកស្រឡាញ់ប្រទេសស្រឡាញ់ជាតិលោកស្រឡាញ់បងប្អូនលោកពូជសក្តិរបស់លោកយកនៅរកអបាយជួយបើជួយក្នុងផ្លូវប្រថុសយើងក៏ត້ອງធ្វើចឹងដែរមិនធ្វើបងើយចាំតែបានពោះបានពោះបានពោះណាយកសក់អែបអោបបានគាត់ស្មោះពីបច្ចុប្បន្នបានឡានថ្មីជិះអាហ្នឹងមិនស្វាគមន៍ផោកទៀតក៏តាមជាគេក៏គេគិតដែរមកគេគិតជាគេអស់ហ្នឹងដែរមិនគេគិតមើលផងអានឹងបើលោកបកកើតវត្តដើម្បីការពារជាតិដើម្បីប្របួលប្រសងការពារជាតិកសាងជាតិខ្ញុំកណាថាល្អប៉ុន្តែកុំភ្លេចធម៌វិន័យហើយតាមរឿងខ្សែបុណ្យណាយើងកាងវត្តហើយធ្វើវត្តឲ្យទៅជាខ្សែបុណ្យស
តែបងតើគោរពធម៌វិន័យគោរពធម៌វិន័យជាពិសេសធម៌វិន័យគោធំធំដូចជារាជិកសង្ឃរសាសអីហ្នឹងតើតើយើងធ្វើម៉េចឲ្យបានត្រឹមត្រូវហើយសម្ងៃហ្នឹងវាទៅលោកតំខុសបន្តិចខុសវិញបន្តិចខុសឯនោះលោកណាយណាណាឆាន់ពតឆាន់អីណាអូយោមកណាយើងមកផ្សាយពេញទឹកពេញដីអានឹងអារឿងផ្សាយពេញទឹកពេញដីហ្នឹងខ្ញុំគណៈបើកវងកញ្ចក់បន្តិចសម្ដេចសង្ឃបៃតងរាជក្រសួងធម្មការគិតយ៉ាងម៉េចដែរសេរីភាពមិនមែនសេរីភាពហើយប៉ុន្តែសេរីភាពបើរឿងនោះចប់ហើយគួរចប់ទៅហើយអីក៏រួចនឹងមកដាក់ផ្សាយមិនឈប់មិនឈរលោកមួយខោនោះវត្តនេះខោយកមកដាក់ប្រហែលឆ្នាំហើយក៏នៅតែមិនឈប់នៅដាក់ហ្នឹងណាតែដាក់អញ្ចឹងបើសិនណាជាយើងយកតែរឿងខោខោនេះមកដាក់ពេញ Facebook នឹងរកក្រោយដាក់បានទេព្រោះខោតាំងពីឆ្នាំមុនតាំងពីចំនួនមុនតាំងពីចំនួនព្រះមកលោកសង្ឃខខអញ្ចឹងហើយទោះថាជាតិណាដែលខខហើយអញ្ចឹងគេយកមកផ្សាយមិនសមចូលអញ្ចឹងសាសនាណាគេឲ្យយកមកផ្សាយមិនសមចូលអញ្ចឹងសេរីភាពមិនកើតមានរឿងយើងទៅរកយើងទៅយកការយកសពផ្សាយហើយគួរទៅចំគួរទៅដកនឹងចោលណាហើយសង្ឃខដូចធ្វើនាំឲ្យទីថាគួរឲ្យម៉ាស់គួរឲ្យស្ដាយហ្នឹងគួរឲ្យទីថាអំណោយអត់មិនជាតិយោមកពេញតំដែលត្រង់ល្អមិនលឿនណាពេញតំហើយហើយក្នុងកណាវាពិច្បាប់បាប់ត្រៃភាពហ្នឹងធម្មតាតោះឲ្យខ្មែរយើងគិតពីតែសម្ដេចសង្ឃហើយក្រុមធម្មការគិតពេញមើលហ្នឹងកុំឲ្យត្រៃភាពអីបើដល់ឃើញតែលោកខុសមិនជោគមិនជោអញ្ចឹងអត់យើងថាអត់ចូលទេហើយរឿងតែថាលោកត្រៃបុណ្យហ្នឹងត្រូវពីកាន់វិន័យហើយត្រូវមានធម៌មានធម៌មានមេត្តាករុណានឹងអញ្ចឹងណាហើយមេត្តាមេត្តាមានមេត្តាយកមុខយកមាត់មានមេត្តាចំជួបណាឲ្យជួបស៊ីឲ្យចង់បានផលកម្រៃអាហ្នឹងមែនទាំងទេហើយត្រូវមានការលះបង់លះបង់នឹងមានការលះបង់ដល់បច្ច័យលះបង់ឯងលះបង់ទាំងគំរូល្អការរស់នៅនោះណាដេកដល់ចូលអង្គុយឆាន់ប្រើប្រាស់របស់អីណាក៏ឲ្យមានការលះបង់ធ្វើម៉េចឲ្យរបបសំរុំកុំគិតថាសំបាំកុំគិតថាគឺហាយូរទៅឲ្យលោកសំនោះគឺហាជាងគេបងណាយើងមើលអាហ្នឹងទៅគិតមើលផងណាហើយទំនាក់ទំនងជាមួយនឹងមេត្តាក្រៀមឬមួយស្ត្រីប្រសងយើងគួរទំនាក់ទំនងកម្រិតណាព្រះអង្គបានប្រាប់ព្រះអង្គហើយហើយទំនាក់ទំនងចេះតែទំនាក់ទំនងចិត្តទៅពេលទៅបានទៅផងខ្លួនដល់ទៅមានរឿងតែក្រៅណាណាហើយដល់ទៅធ្វើមានអមេចអាយាឲ្យផ្លៃធ្នូសំរុំជាសមណៈណាមានខុសឆ្គងធម៌តែជួយអត់អីទេកុំឲ្យទៅបាទរឿងប្រកបដោយមានតបថ្ងៃនេះតើអាចារ្យរបស់ប្រសងស្រែបុណ្យតើត្រូវតែត្រឹមត្រូវតាមធម៌វិន័យតាមប្រពៃណីតាមដាក់ណប់ឲ្យបានល្អដែរប្រសងយូរទៅ
របៀបរបបចាញ់គេប្រសពផងដេកដោយផងអង្គុយចាញ់គេផងមិនឆ្លៃធ្នូមិនសំរុំទៅមិនកើតព្រោះព្រះយើងលោករបៀបហ្នឹងរបៀបហ្នឹងនិយាយមើលក្នុងកាពីក្នុងកាពីក្នុងកាពីប្រថាមនុស្សណាដែលគេអប់រំទៅទូនមានហើយហ្នឹងល្អមានតម្លៃជាងសត្វគេអប់រំណាមានមានល្អមានតម្លៃជាងជាតែជាគោលគេអប់រំទៀតលោកយើងហ្នឹងហើយទៅអប់រំឲ្យល្អអរិយរយហើយយើងមើលក្នុងកាពីពីដើមតាពួកសាសនាទីពួកអាទីពួកពួកតាបោះស្័យវាក៏ចែកណាតាចូលទៅកាន់វត្តប្រពន្ធហើយគេរៀបចំសកលសកុំខ្លួនគេហើយហ៎មកដល់ហើយណាវត្តសំណាក់ពួកដំទៅរៀបចំអរិយាបថអត់ស្រួលនេះដល់ចូលគុយអីគេស្ដីអីទៅគិតមកគិតក្រោយណាសំណាក់ពួកដំគឺមានរបៀបមានច្បាប់ពន្យល់ពីរអណាស់ Fly Snow ណាចង់មើលព្រះ Fly Snow ទៅមើលឯកសំទៅមើលគុំចៅប្រពន្ធដល់ទៅទៅមើលនោះឃើញបែបមិន Fly Snow ណាហើយនឹងរឿងចារិយាទៅ Fly Snow ណាទៅ Fly Snow នឹងបណ្ដាថាប្រកាសប្រកាសផ្សាយបោះនោះទៅគិតរឿងហ្នឹងណាកុំកើតថាឲ្យចោលអានឹងបោះឲ្យបោះឲ្យយើងទៅនិយាយរឿងប្រោលោកចើនផងហើយដល់ធរវិន័យមិនកាន់អានឹងយ៉ាប់ហើយបើយើងកាន់ល្អគឺថាផ្លាយធ្នូផ្លាយធ្នូជាងគេនឹងបានជឿតាមចិត្តហើយជាពិសេសសូមឲ្យប្រសងយើងណាមានការជំរុំជំរុំឲ្យបានសំរុំសំរុំហើយចំណែកទីស្នាក់ការដែលលោកចង់ធ្វើនៅនៅបរិយាយកនឹងខ្ញុំក៏ថាធ្វើនឹងល្អល្អទោះតែទីប្រជុំអន្តរជាតិនឹងបញ្ហាបដីដែលយើងសាងវត្តមែនតើគួរទៅរកឲ្យឆ្ងាយតិចដើម្បីឲ្យបានដីធំបន្ទីស្នាក់ការគួរធ្វើនឹងចោះបន្តមានអ្នកប្រាជ្ញាទៅគេថាយើងមកដណ្ដើមប្រសពណាប្រសពតែមានវត្ត2ទៅហើយណាអានឹងពញើមិនប្រាថ្នាដណ្ដើមទេប្រាថ្នានឹងធ្វើការប្រាថ្នាផ្សាយចិត្តឲ្យល្អណាដូច្នេះបើវត្តនឹងមិនសូវមានរោគបើវត្តនឹងចិត្តល្អមិនរោគគង់នឹងទៅណាធ្វើទីសកលនឹងទៅព្រមទៅវត្តណាមួយបណ្ដាវត្តកពីនឹងយើងសម្បោសម្ងួនមួយលោកទៅបន្តយើងលោកបបួលអឺឲ្យយើងជួយកសាងជាតិកាហ្វេជាតិទៅយើងទៅជាមិនសប្បាយចិត្តលោកដល់លោកគិតសាងវត្តតាមទីសក្ការអីទាំងផងបើទៅថាលោកមកដណ្ដើមយើងនិយាយទាំងអត់អត់ទៅទៀតយើងទៅគិតមើលអស់គ្នាណាអស់គ្នាប៉ុន្តែថាយើងនឹងចង់ឲ្យត្រឹមត្រូវតាមធម៌វិន័យ 100% ខ្ញុំក៏ណាគ្រប់ត្រគ្រប់ត្រប៉ុន្តែឲ្យត្រឹមត្រូវមែនទេបដិវត្តមែនទេមួយថ្ងៃមួយថ្ងៃនឹងអង្គុយទៅបប្រតិបត្តិផងអង្គុយទៅស្រាវជ្រាវសូមឲ្យអង្គុយឆានតែអង្គុយទៅសបាយអង្គុយទៅសើចលេងអង្គុយទៅមើលរឿងប្រទេសផ្ដាំហើយដល់ឲ្យគេនិយាយណាថាឯអ្នកប្រាថ្នាថតណាថតអញ្ចឹង24ម៉ោងទៅថាថតមិនចូលខ្លួនរបស់ផងនេះគួរទេអញ្ចឹងកម្រោការរបស់ព្រះអង្គបើប្រកាស
្នុងកម្រិតអញ្ចឹងខ្ញុំថាដល់អអគួរមានគណៈសូមអរគុណចំពោះកម្មវិធីការព្រះអង្គកម្មវិធីព្រះអង្គគឺតំការផងតាមវត្តនៅបរិយនៅបរិយនោះដល់ព្រះអង្គតែលោកបាទក្នុងចាប់តាមព្រះបាទបាទវចនាបាទវចនា3ទី1បាទតាមមកទី2រំលឹកអំពីការការពារទៀតបាទទី3គឺការប្រណាំងនៃការប្រតិបត្តិបន្តគឺតែបន្តរបស់ពុទ្ធបរិស័ទចំណុចការពារទៀតគឺការពារទៀតគឺជាបទប្បញ្ញត្តិហើយដែលបានបានរំលឹកបានក្រានដាក់ដល់ប្រតិរៈក្រោយឲ្យក្រោយឲ្យចិត្តទៅជាទៅទៅទុកដាក់ទៅទីទុកដាក់រឿងការពារទៀតព្រោះឯងព្រោះចំពោះយើងបច្ចុប្បន្នមិនទាន់ជាព្រះអរគុណនៅឡើយទេតែត្រង់ជាមួយនឹងចិត្តនោះចិត្តតាមជាមួយអង្គជួយហើយសូមបែរតែបន្តអសម្ពុទ្ធព្រះអង្គជាគំរូមនុស្សលើមនុស្សជាព្រះនៃមនុស្សព្រះអង្គនៅតែបន្តសំដងថាព្រះការពារជាតិរបស់អង្គដែរតែនៃមួយតាមតាមតែយ៉ាងដូចបងនៃទី2គឺថាមានតន្ត្រីចរិយាគឺប្រកបចំពោះតែញាណទីក្នុងសាមញ្ញរបស់អង្គទី3របស់កម្មចរិយាគឺធ្វើប្រយោជន៍គឺធ្វើប្រយោជន៍ដល់តន្ត្រីទូទៅទាំងអស់ទូទៅទាំងអស់ដូច្នេះដូច្នេះខ្ញុំចង់បង្ហាញខ្ញុំបានតំប្រកបមកតែយូរមកខាងព្រោះបានលើកឡើងពីអត្តមញ្ញៈតាមសន្តិចារបស់សកម្មភាពរួមគ្នាចាត់វិញ្ញាបនបរថាសាធារណៈមានសភាពមានសភាពមានក្របខ័ណ្ឌមិនគ្រប់ជួយមិនគ្រប់មានហើយដែលមិនខាត់ក៏បានគេគឺស្មារតីមានចិត្តអបអរតោះទៀតដោយសារតែមានអបអរនេះគឺថាមិនគួរច្បាប់វិញ្ញាបនច្បាប់ពីច្បាប់ច្បាប់ហើយលោកអបអរតាមផ្លូវប្រយោជន៍ដែលគួរឲ្យទេតាមនឹងថាបាត់បង់អនាគតសម្រាប់តែនយោបាយការបរទេសរបស់គាត់ដែលជាកញ្ញាជាកញ្ញាបំរើប្រទេសជាតិនេះទៅក្នុងរឿងចំនួនបច្ចុប្បន្ននេះតែគាត់ចង់បង្ហាញទៅតាមថាប្រសិនតែភាពលោកបានលោកបង្ហាញចំពោះទៅចំពោះរបស់គាត់វិញគឺគាត់ពីសន្តិភាពពីសន្តិភាពនឹងជាតិដោយសារអីដោយសារថាអត់បានប្រមាណយ៉ាងពីគាត់កម្មណាទៅតាមណាគឺគាត់ស្បតែជាអង្គរស្បតែតែពីគាត់ទីមួយនឹងគាត់នេះមានចំនួនជាតាមគាត់ឲ្យតែយើងអត់ផលប្រយោជន៍ទៀតបានប្រកត្រង់ស្បតព្រំដែនបានព្រំដែនស្បតជាដើមសម្បត្តិជាដើមទាំងអស់នេះគឺជាការមុនខាងបងប្អូនគ្រូក៏ដូចជាញាតិញោមបរិស័ទទាំងអស់បាយតាមតាមយុទ្ធនយោបាយបច្ចុប្បន្ននេះគឺថានយោបាយរបស់អន្តរជាតិដែលអន្តរជាតិតែជាកម្មផ្នែកយើងបានសុខសប្បាយគេស្នាអង្គរដែរតាមដំណើរសំខាន់គេស្នាមានគណៈបកសង្គមជាតិមានតឡប់មកដល់ស្ថានភាពពេញស្ដារបានជួយចោលប្រកាន់មានដឹកនាំគណៈបកសង្គមជាតិឲ្យជួយគំរូសិទ្ធិមនុស្សជាដើមឲ្យប្រកបសាគុណសកម្មជាដើមបំណងទាំងនេះគឺបំណងដែលចង់ឲ្យផ្នែកយើងបានសុខសប្បាយចង់ឲ្យផ្នែកយើងបានចង់ឲ្យយើងចង់ឲ្យមានការគោរពឆន្ទៈរបស់ប្រជាពលរដ្ឋប៉ុន្តែគាត់នៅក្នុងការគាត់នៅក្នុងការខកខានហើយបានដាក់តែចិត្តរួមរូបភាពនេះគឺអ្វីដែលខាតបង់គឺប្រជាពលរដ្ឋខ្មែរយើងនឹងរួមរស់ក្នុងណា
ិសេសក្នុងសកម្មភាពនេះគោរពដល់បងប្អូនដែលបានរួមចំណែកយ៉ាងសំខាន់បានចូលរួមយុបងរបស់តាមនេះឱកាសពិសេសជាពិសេសគឺក្រុមអង្គរួមដែលបានចំណាយប្រកាសពលអវ៉ាទៀនអវ៉ាជាការការរំលឹកដល់អ្នកទាំងអស់ហើយសូមជំរាបតជំរាបញាតិលោកថាមានបងប្អូនមានចំណូលជាង90តាអាចប៉ុន្តែនេះនេះគឺគឺជាគម្រោងសម្រាប់ប្រជាជាតិសម្រាប់ប្រសងស្មារតីចំណោយចំណោយនេះសូមព្រះនាមសូមរំលឹកអគុណបងប្អូនតាមចំតាឲ្យមានការបានយកបងប្អូនជាគម្រោងព្រះនាមខ្ញុំគណៈបានរំលឹកប្រាប់ព្រះអង្គនេះជាចំណោយសូមឲ្យជាចំណោយសូមឲ្យបងប្អូនមានអបាទក្រានរំលឹកព្រះជាតិគាត់ព្រះជាតិគាត់ប្រតិបត្តិរបស់គាត់តាមទីតាមមកខាងនេះអង្គរបស់ខ្ញុំណាដោយតាការសិក្សាតែត្រូវបាក់លូតអរអូលតោខ្លាំងអង្គរបស់ចឹងអូចង់ហៅចង់ឡាយទៀតណាមានយុមលអឺខ្ញុំបទានអវ៉ាត់ចង់ក្រោយតិចគណៈនឹងដែលនឹងទៅពេលដល់ពេលដំណឹងដល់ប្រសងពួកអង្គហើយនឹងពុទ្ធបរិស័ទឬក៏បងប្អូនខ្មែរយើងទាំងអស់ឲ្យគិតឲ្យមែនតើណាឲ្យគិតមែនតើណាកុំឲ្យយកបាក់ពួកណាជាធំយកប្រយោជន៍ដល់ខ្លួនជាធំណាដែលនាំយកសពជាធំព្រិចដល់ជាតិដល់សាសនានឹងអត់កើតទេជាតែគឺជាតិរបស់យើងហើយចង់កុំឲ្យប្រមាថហើយមិនអីទេមិនអីទេដល់ណៃខោចូលអីទៅបើនឹកស្អីមិនស្មានថាចឹងមិនស្មានថាដល់ប៉ុណ្្នឹងអ្នកតាមដែលខ្ញុំកណាស្មាអាគិតពិចារណាមើលទៅទុកលំបាករបស់ប្រទេសជាតិយើងសពថ្ងៃមួយគុណណាស់ទាំងថាវាឡើងយេខ្មិចហើយហើយឃើញនៅតែស្ងៀមនៅតែស្ងៀមហើយមានលោកសំកម្លែងប្រសពមានមកដល់ហើយខ្ញុំកណាសាក់សួរទៅថាដឹងអញ្ចឹងដែរឈឺចាប់ដែរប៉ុន្តែមិនហ៊ានទេណាចេះឆ្លើយថាអញ្ចឹងបានយើងនឹកមើលមិនយើងនឹកមើលបានថាបើយើងកាន់ដឹងហើយណាក៏ដឹងថាជាចាប់ដែរហើយមិនហ៊ានទេទេមិនហ៊ានតបាមិនដោះស្រាយទេអត់ស្រោបដល់ដោះស្រាយទេតើបញ្ហារបស់ខ្មែរនឹងណាមកដោះស្រាយទេវតាបានប្រគំមកដោះស្រាយបើយើងជាសមាជិកជាពលរដ្ឋរបស់ខ្មែរយើងមិនដោះស្រាយណាស់អស់ហើយតែបើយើងនៅព្រមថាមិនហ៊ានទេណាមិនដឹងតែនៅទៅងំតែប៉ុណ្ណឹងទៅតែឲ្យងំបានសុខនោះបានឆ្នាំប្រហែលណាយបានខែហើយបើយើងសំងំទៅអញ្ចឹងតែបាយហានដោះស្រាយមួយជំនួយអត់ដោះស្រាយសោះអញ្ចឹងផ្លូវដែលគេត្រង់ឲ្យយើងហូរទៅណាគេទាញទៅណានោះវាទៅដល់កន្លែងនោះណាដល់កន្លែងរត់លេជាហ្នឹងដូចជាចាមអញ្ចឹងអានអីដល់ទៅរឿងប្រទេសជាតិខាងយើងហ្នឹងគេមានកម្រងការគេមកយូរហើយនិយាយធ្វើផងណាអាពាក្យថាមិត្តភាពពាក្យថាបុណ្យពាក្យថាអីហ្នឹងអានឹងកាន់តែជានិយាយតាម
តាមបូហារបស់មនុស្សលោកព្រោះនៅជាមួយគ្នានិយាយយកល្អមើលសបកក្រៅទេបើខាងក្នុងមិនចឹងទេហើយយើងតែទៅនាំទៅនាំទៅនាំទៅនោះទៅដល់នោះហើយអញ្ចឹងហើយត្រូវដោះស្រាយត្រូវដោះស្រាយណាតែបើយើងដោះស្រាយទេនឹងបែបអានណាមកដោះស្រាយទៅវិញទេណាអត់ទេបើយើងដោះស្រាយខ្លួនយើងចាប់ផ្ដើមដោះស្រាយខ្លួនយើងប្រហែលជាបើអានដោះស្រាយជួយខ្លះចាំមកថាបើជួយខ្លួនឯងជាមុនទើបទេវតាលោកជួយមិនត້ອງទៀតជួយជីវរប៉ុណ្ណឹងណាសូមណាសូមអរគុណណាសូមណាសូមជួយខ្ញុំញាតិបន្តសាស្ត្រតែប្រែចាប់សង្ឃឹមថាសង្ឃឹមថាមានឱកាសក្រោយបងប្អូននឹងទៀងយកបានបន្តទៀតហើយនឹងទេតាមមកផងសប្បាយអរគុណបងប្អូនដែលមានការដាក់ឧបការបានបានញាតិញោមចូលមកស្ថាបឆានប៉ុន្តែមានការពិបាកតែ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